You're listening to Radio Free Asia. The following program is in Khmer. นี่คือการวิทย์สายวิทยุอาซีเซรัยนี่คือการวิทย์สายระบบวิทยุอาซีเซรัยเชื่อภาษาขมายวิทยุอาซีเซรัยส่งสภาคุมลูกนันยังแตงอ๋อปีรัฐเทนีวอชิงตันในสหรัฐอเมริกបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃអង្គារ5កើតខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ដែលត្រូវនៅថ្ងៃទី9ខែវិច្ឆិកាគ្រិស្តសករាជ2021បាទជាកិច្ចចាប់ផ្ដើមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសង្គមស៊ីវិលជំរុញឲ្យកម្ពុជាបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពគ្នាការពារឯករាជ្យជាតិអ្នកជំនាញខាងច្បាប់អន្តរជាតិអះអាងថាលោកហ៊ុនសែនកំពុងតែបំភ្លៃនិងបំភ្លេចខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអង្គការសិទ្ធិមនុស្សបន្តយុទ្ធនាការសប្តាហ៍ទី13ទាមទារដឹកនាំមេដឹកនាំសហជីពទាមទារដោះលែងមេដឹកនាំសហជីពលោករងឈុននីតិវិធីការអ្នកស្ដាប់វិទ្យុអេស៊ីស្រីនារីត្រីនេះយើងនឹងពិភាក្សាគ្នាថាអំពីលទ្ធភាពចូលរួមក្នុងការបោះឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទលោកអ្នកនាងជាទីមេត្រីមុននឹងចាប់ផ្ដើមជូនព័ត៌មានពិស្ដាយើងខ្ញុំមានសេចក្តីរីករាយដោយជម្រាបជូនលោកអ្នកនាងកញ្ញាថាចាប់ពីថ្ងៃនេះតទៅយើងនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់អាស៊ីសេរីជាបណ្ដាវិញយើងនឹងត្រឡប់ចូលការិយាល័យវិញនេះជាដំណាក់កាលនេះដំណាក់កាលដំបូងយើងនឹងចាប់ផ្ដើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឯ4ថ្ងៃទៀតយើងនឹងរក្សាការផ្សាយពីផ្ទះរៀងៗខ្លួនសិនប្រសិនបើស្ថានភាពជំងឺឆ្លងសកលនេះកាន់តែធូរស្រាលយើងក៏នឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឲ្យបានកាន់តែច្រើនបាទយើងរងចាំឱកាសនៃការវិលត្រឡប់មកធ្វើការជួបជុំគ្នាឡើងវិញនេះអស់រយៈពេលជិត2ឆ្នាំហើយយើងសង្ឃឹមថាការបានធ្វើការជាមួយគ្នាដោយផ្ទាល់ឡើងវិញនេះនឹងផ្ដល់លទ្ធភាពឲ្យយើងខ្ញុំកាន់តែងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនលោកអ្នកនាងការផ្សាយថ្ងៃទី1ពីបន្ទប់ផ្សាយនៃការិយាល័យអាស៊ីសេរីក៏ជាថ្ងៃបុណ្យឯករាជ្យនៃប្រទេសកម្ពុជាផងដែរហើយថ្ងៃនេះក្រុមការងារយើងក៏នឹងសម្រិតសម្រាំងរៀបចំកម្មវិធីពិសេសជូនលោកអ្នកនាងហើយឆ្លៀតឱកាសនេះខ្ញុំបាទសូមអរគុណលោកអ្នកនាងដែលតែងតែរួមដំណើរជាមួយយើងខ្ញុំគ្រប់កលៈទេសៈបាទលោកអ្នកនាងកញ្ញាជាទីមេត្រីសង្គមស៊ីវិលជំរុញឲ្យកម្ពុជាបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពនិងរួមគ្នាការពារឯករាជ្យជាតិតាមបណ្ដាំរបស់អតីតព្រះមហាក្សត្រការលើកឡើងនេះធ្វើឡើងក្នុងឱកាសដែលកម្ពុជាប្រារព្ធខួប68ឆ្នាំនៃទិវាបុណ្យឯករាជ្យជាតិបាទអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងពីរដ្ឋធានី Washingtonក្រុមអ្នកឃ្លាំមើលជំរុញមេដឹកនាំនយោបាយធំធំទាំងពីររកយន្តការចូលតុចរចាបិទបញ្ចប់ចំនួននយោបាយដើម្បីបង្កើនសាមគ្គីភាពគ្នាការពារឯករាជ្យជាតិតាមបណ្ដាំព្រះបាទនរោត្តមសីហនុដែលបានផ្ដាំឲ្យខ្មែរសាមគ្គីគ្នាទើបខ្មែរអាចខ្លាំងបាននាយកប្រតិបត្តិអង្គការអភិវឌ្ឍផ្នែកគណិតលោកសីសុជាតិយល់ថាការចងគំនុំគ្នារវាងអ្នកនយោបាយនិងភាពមេនះមិនព្រមត្រូវរើគ្នានេះបានបង្កើតជាក្តីបារម្ភសម្រាប់ជាតិខ្មែរនាពេលខាងមុខនិងជាទុក្ខសោករបស់ប្រជាពលរដ្ឋស្លូតត្រង់លោកជំរុញឱ្យអ្នកនយោបាយរកវិធីស្រោះស្រួលគ្នាដើម្បីឈានដល់ការឯកភាពជាតិខ្មែរជាថ្លុងមួយដោយសារអីពួកគាត់កំពុងតែរវល់នៅក្នុងការប្រជែងឥទ្ធិពលគ្នានៅក្នុងការប្រជែងយកកិត្តិយសហើយនិងអំណាចស្ងថាពេលខ្លះវាខ្លាយទៅជាបញ្ហានាំគ្រោះទៅឲ្យប្រជាពលរដ្ឋពួកគាត់មិនទទួលបាននៅសេចក្តីសុខតាមរយៈអ្នកនយោបាយគាត់បែរទៅជាអ្នករងគ្រោះដោយសារតែអ្នកនយោបាយមិនត្រូវគ្នានេះវិញក្នុងឱកាសទិវាឯករាជ្យជាតិ9វិច្ឆិកាឆ្នាំនេះក្រុមមេដឹកនាំនយោបាយនៅកម្ពុជាមិនសូវបានបញ្ចេញសារនយោបាយច្រើនទេតាក់ទងទៅនឹងទិវានេះតែយ៉ាងណារដ្ឋាភិបាលនៅតែរៀបចំទិវាអនុសាវរីយ៍នៅឯវិមានឯករាជ្យជាតិដោយធម្មតាដោយមានការចូលរួមពីព្រះមហាក្សត្រក្រុមមេដឹកនាំរបបក្រុងភ្នំពេញមន្ត្រីរាជការសាសានុសិស្សនិងប្រជាពលរដ្ឋដោយរាល់ឆ្នាំដែរព្រះបាទនរោត្តមសីហមុនីទ្រង់ចូលរួមរំលឹកខួបប៉ុន្តែព្រះអង្គពុំបានចេញព្រះរាជសារនយោបាយនិងមិនមានព្រះរាជបន្ទូលអ្វីជាមួយក្រុមមេដឹកនាំរបបក្រុងភ្នំពេញនោះទេព្រះអង្គគ្រាន់តែបង្ហាញព្រះរាជវត្តមានចូលអុជភ្លើងទៀនជ័យនៅវិមានឯករាជ្យរួចហើយព្រះអង្គយាងត្រឡប់ទៅព្រះបរមរាជវាំងវិញ
ក្រុមមេដឹកនាំរបបក្រុងភ្នំពេញក៏មិនបានថ្លែងសារអ្វីដែរក្រៅពីដើរតាមអមព្រះមហាក្សត្រចំណែកអាជ្ញាធរខេត្តក៏នាំគ្នាប្រារព្ធទិវាឯករាជ្យជាតិនេះនៅតាមវិមានឯករាជ្យក្នុងខេត្តរៀងៗខ្លួនដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះសារថាទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាបានរំលឹកឲ្យឃើញពីព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្ត្រខ្មែររបស់ព្រះបាទនរោត្តមសីហនុដែលព្រះអង្គបានតស៊ូក្នុងក្របខ័ណ្ឌនៃព្រះរាជបូជនីយកិច្ចដើម្បីទាមទារឯករាជ្យជាតិពិតប្រាកដនៅកម្ពុជាចំណែកប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាក៏បានបង្ហោះសារខ្លីដែរថាឯកភាពជាតិនាំមកនូវឯករាជ្យជាតិរាជឯកប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីវិញមិនបានចាប់អារម្មណ៍ពីខួបឯករាជ្យជាតិឆ្នាំនេះទេលោកបានបង្ហោះសារថា9វិច្ឆិកាឆ្នាំ2021គឺជាខួប2ឆ្នាំនៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តន៍របស់លោកកាលពីឆ្នាំ2019លោកថាទោះជាការប៉ុនប៉ងមាតុភូមិនិវត្តន៍នេះមិនបានសម្រេចក្តីតែប្រជារាស្ត្រខ្មែរនិងពិភពលោកបានឃើញច្បាស់ថាលោកហ៊ុនសែនភ័យខ្លាចនិងបានប្រើមធ្យោបាយគ្រប់បែបយ៉ាងដើម្បីទប់ស្កាត់មាតុភូមិនិវត្តន៍របស់លោកពាក់ព័ន្ធនឹងចំនួននយោបាយនេះដែរវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននៅថ្ងៃទី9ខែវិច្ឆិកាបានទេប៉ុន្តែលោកធ្លាប់អះអាងថាកម្ពុជាមានគ្រប់លក្ខណៈសម្បត្តិអស់ទៅហើយដូច្នេះគ្មានភាពចាំបាច់ក្នុងការសន្ទនានយោបាយឡើងវិញជាមួយគណៈបកប្រឆាំងនោះឡើយប៉ុន្តែប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងគឹមអេងនៅតែលើកទឹកចិត្តឲ្យអ្នកនយោបាយខ្មែរវិលទៅរកការចរចាគ្នាវិញហើយបង្កើនសាមគ្គីភាពដើម្បីឈានចូលរួមការពារឯករាជ្យជាតិទាំងអស់គ្នាលោកជឿជាក់ថាអ្នកនយោបាយនឹងវិលចូលតុចរចាសាមគ្គីគ្នាដើម្បីបង្កើនភាពសុខសាន្តជូនប្រជាពលរដ្ឋចឹងយើងអាចយកមិត្តអស់មកដប់គ្នារួមបញ្ចូលគ្នាសម្រាប់ជាសក្ខីវិស័យវិញថ្ងៃទៅមុខក្នុងការអភិវឌ្ឍជាតិមិនថាវានឹងធ្វើឲ្យយើងកាន់តែមានការរីកចម្រើនហើយឯករាជ្យជាតិរបស់យើងនឹងក៏កាន់តែមានគណភាពតកូនតចៅជំនិតនិរន្តរតទៅកម្ពុជាបានទទួលឯករាជ្យជារដ្ឋអធិបតេយ្យបរិបូរពីសាធារណរដ្ឋបារាំងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ក្នុងរាជព្រះបាទនរោត្តមសីហនុក្រោយពេលបារាំងបានដាក់អាណានិគមលើកម្ពុជាជាង90ឆ្នាំគឺពីថ្ងៃទី11ខែសីហាឆ្នាំ1863ដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ស្ថាបនិកទាមទារឯករាជ្យជាតិគឺអតីតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុកាលព្រះអង្គនៅមានព្រះជន្មធ្លាប់មានព្រះរាជបន្ទូលផ្ដាំឲ្យខ្មែរសាមគ្គីគ្នាដោយព្រះអង្គឆ្វេងយល់ថាខ្មែរសាមគ្គីគ្នាប្រែថាខ្លាំងចា៎នេះខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីរដូវបោះឆ្នោតកាន់តែខិតជិតមកដល់ជាថ្មីម្ដងទៀតហើយហើយអ្នកនយោបាយក៏ប្រញាប់ប្រញាប់នាំគ្នាពង្រឹងឬមួយក៏នាំគ្នាបង្កើតគណៈបកនយោបាយដើម្បីត្រៀមខ្លួនចូលរួមការបោះឆ្នោតនោះជាហោហែទោះជាយ៉ាងណាក៏ដោយគណៈបកនយោបាយដែលមានកម្លាំងប្រដំប្រសងអាចប្រកួតប្រជែងជាមួយនឹងគណៈបកកាន់អំណាចបានហើយដែលលោកហ៊ុនសែនបានរំលាយចោលនៅមិនទាន់រកវិធីដើម្បីលេចមុខចេញជាផ្លូវការនៅឡើយទេនីតិវិធីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះនឹងមានលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងលោកសេងសេរីអ្នកវិភាគនយោបាយមកចូលរួមជាវាគ្មិនកិត្តិយសយើងនឹងពិភាក្សាគ្នាលើសំណួរសំខាន់សំខាន់មួយចំនួនដូចជាថាតើគណៈបកសង្គ្រោះជាតិអាចនឹងចូលរួមក្នុងការបោះឆ្នោតនោះឬទេបើចូលតើចូលក្នុងទម្រង់ឬលក្ខណៈបែបណានេះគឺជាសំណួរមួយចំនួនដែលខ្ញុំបាទនឹងលើកយកមកពិភាក្សាជាមួយនឹងលោកសំរងស៊ីនិងលោកសេងសេរីនាពេលបន្តិចទៀតនេះសូមអញ្ជើញលោកនាងរងចាំចូលរួមជាមួយយើងខ្ញុំកុំបីខានឡើយតកតងទៅនឹងកិច្ចព្រមព្រៀងទីក្រុងកិច្ចព្រមព្រៀងសន្តិភាពឬមួយក៏គេហៅម្យ៉ាងទៀតថាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសឯណោះវិញអ្នកជំនាញខាងច្បាប់និងនយោបាយអន្តរជាតិរិះគន់នៃការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកដែលចង់ឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺពួកគេចង់ឲ្យបរទេសមកគ្រប់គ្រងខ្មែរកញ្ញាសេងធីរីដែលអ្នកច្បាប់អន្តរជាតិហើយដែលពេលនេះកំពុងរស់នៅក្រុងភ្នំពេញថ្លែងនៅថ្ងៃទី9វិច្ឆិកាថាប្រសាសន៍លោកហ៊ុនសែនគឺកំពុងតែបំភ្លៃនិងបំភ្លេចខ្លឹមសារកិច្ចព្រមព្រៀង
សន្តិភាពទីក្រុងប៉ារីធ្វើឲ្យសាធារណជនយល់ច្រឡំផ្ទុយទៅវិញកញ្ញាអះអាងថាការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺធ្វើឲ្យកម្ពុជាដើរលើគន្លងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សដែលរបបលោកហ៊ុនសែនកំពុងតែបំផ្លាញកញ្ញាសេងធីរីអះអាងបែបនេះគឺជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលបានថ្លែងកាលពីថ្ងៃទី7វិច្ឆិកាថាអ្នកដែលចង់យកកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីមកអនុវត្តឡើងវិញគឺជាការចង់បានឲ្យបរទេសមកគ្រប់គ្រងកម្ពុជាអ្នកដែលចង់ហៅចង់ហៅចង់គេហៅថាឲ្យកិច្ចព្រមព្រៀងប៉ារីមកគ្រប់ដណ្ដប់វិញអ្នកកំពុងហៅបរទេសមកត្រួតត្រាកម្ពុជាសាជាថ្មីអ្នកត្រូវមើលចំណុចតាក់ទិនជាមួយនឹងចំណុចនេះមួយបើអ្នកជាខ្មែរហើយអ្នកជាមនុស្សមិនមែនជាដេរិឆាមិនមែនជាសត្វអ្នកត្រូវតែច្បាស់ត្រង់កន្លែងថាឯអានស៊ីជាប្រភពអំណាចតែមួយគត់ប៉ុន្តែចែងច្បាស់អំពីថាឯអានស៊ីធ្វើការតាមកុងសង់ស៊ីក្នុងករណីគ្មានកុងសង់ស៊ីប្រធានឯអានស៊ីនឹងធ្វើការសម្រេចដោយយោងដោយគិតគូរទៅលើគេហៅថាកំណត់របស់សមាជិកដទៃក្នុងករណីមិនអាចសម្រេចបានប្រធានអន្តៈជាអ្នកសម្រេចអញ្ចឹងអ្នកធំជាងគេស្រុកខ្មែរពេលនោះពេលដំណាក់ការអន្តៈមិនមែនបកូនណាបៃតាទេគឺឲ្យអន្តៈតាប្រធានអន្តៈហើយប្រធានអន្តៈជាណាណោសមាជិកអចិន្ត្រៃយ៍កុលសាសរស្កទៅបជាវត្តអ្នកត្រូវយល់រដ្ឋធម្មនុញ្ញពេលនេះព្រះមហាក្សត្រព្រះអង្គធំជាងគេមិនក៏ចង់ហៅគេមកត្រួតត្រាឡើងវិញបើអ្នកមិនមែនជាដេរិឆាតហើយម្យ៉ាងទៀតហ៊ុនតាក់បានជាប់ភារកិច្ចហើយអង្គការសហប្រជាជាតិជាប់ភារកិច្ចហើយបាទក្រមអ្នកវិភាគលើកឡើងថារបបលោកហ៊ុនសែនមិនចង់គោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទេពីព្រោះថាកិច្ចព្រមព្រៀងនេះបានធានាពីឯករាជ្យភាពបូរណភាពទឹកដីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានសម្ភារផ្ទាល់ខ្លីមួយជាមួយនឹងកញ្ញាសេងធីរីដែលជាអ្នកច្បាប់អន្តរជាតិចង់ដឹងអំពីជំហររបស់ការបកស្រាយរបស់អ្នកច្បាប់ទៅវិញការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអ្នកដែលចង់ឲ្យមានកិច្ចព្រមព្រៀងសន្ធិសញ្ញាក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះគឺជាអ្នកដែលចង់ឲ្យបរទេសមកគ្រប់គ្រងប្រទេសកម្ពុជាហើយអ្នកនោះមិនមែនជាមនុស្សជាសត្វដេរិឆានជាដើមកញ្ញាសេងធីរីសូមជម្រាបសួរបាទសូមជម្រាបសួរលោកជុនចន្ទវត្តសូមជម្រាបសួរបងប្អូនទាំងអស់គ្នាពីពេញពិភពលោកអានពិសេសជាប្រជាពលរដ្ឋខ្មែរខ្ញុំសូមឆ្លើយជាមនុស្សដែលស្រឡាញ់ប្រទេសជាតិជាស្ត្រីខ្មែរតាមពិតខ្ញុំចង់សួរធីរីគិតយ៉ាងណាដែរធីរីក៏ជាមនុស្សម្នាក់ក្នុងចំណោមមនុស្សទាំងឡាយដែលនៅតែចាត់ទុកថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងនៅតែមានសុពលភាពហើយគេគួរតែគោរពជាដើមហើយនៅពេលដែលឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអ្នកដែលចង់ឲ្យមានកិច្ចព្រមព្រៀងនេះមានសុពលភាពហើយកំពុងបន្តមានជីវិតនឹងអ្នកនងឯងមិនមែនជាមនុស្សទេជាសត្វដេរិឆានេះជាដើមតើធីរីយល់យ៉ាងណាដែរនៅពេលដែលធីរីត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទថាជាសត្វដេរិឆានបែបនេះក្នុងចំណោមអ្នកដែលចង់ឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះមានដំណើរការរហូតបច្ចុប្បន្ននេះបាទលោកហ៊ុនសែនហើយរបបផ្ដាច់ការនេះកំពុងជ្រួតច្បោពីព្រោះប្រជាពលរដ្ឋខ្មែរយើងបានលើច្រើនអំពីកិច្ចព្រមព្រៀងសន្តិភាពប៉ារីហើយលើខ្លឹមសារប៉ុន្តែឥឡូវពិសេសនៅក្នុងរយៈពេលខួប30ឆ្នាំនេះគាត់បានចាប់ផ្ដើមបានអានផ្ទាល់ឯកសារនឹងតែម្ដងហើយមានការបញ្យល់ច្រើនពីច្រើនពីគណៈបកប្រឆាំងផងពីសង្គមស៊ីវិលផងរួមជាមួយខ្ញុំផងអំពីឯកសារនឹងផ្ទាល់តែម្ដងបានចាំខ្ញុំសូមរំលឹកត្រួសត្រាឯកសារ4ជាផ្លូវការពេលយើងនិយាយអំពីកិច្ចព្រមព្រៀងសន្តិភាពប៉ារីទី1មានចំណងជើងថាទង្វើចុងក្រោយនៃសន្តិសុខប៉ារីអំពីកម្ពុជាឯកសារទី2ឬទី3ជា Snow ជាជាអង្គការចងចាញ់ដោយច្បាប់ហើយទី2មានចំណងជើងថាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយគ្រប់ជ្រុងជ្រោយមួយនៃជម្លោះកម្ពុជាហ
ថែនឹងវែងជាងគេហើយមានតារាងមេតកាមាន table of contents បន្តិចទៀតខ្ញុំចង់បញ្ជាក់នៅក្នុងការឆ្លើយតបទៅភាសារបស់លោកហ៊ុនសែនប៉ុន្តែខ្ញុំបញ្ចប់ឯកសារទាំង4សិនចំណងជើងឯកសារទី3ដែលជាបេះដូងនៃកិច្ចព្រមព្រៀងសន្តិភាពប៉ារីមានចំណងជើងថាចំណងជើងវែងជាងគេកិច្ចព្រមព្រៀងតាក់ទិនទៅនឹងបូរតាក់ទិនទៅនឹងបូរណភាពដែនដីនឹងភាពមិនអាចរំលោភបានអធិបតេយ្យភាព sovereignty ឯករាជ្យភាពអព្យាក្រឹតភាពនិងឯកភាពជាតិរបស់កម្ពុជា sovereignty independence territorial integrity and inviolability មិនអាចរំលោភបាន neutrality and unity of Cambodia អានឹងជាចំណងជើងតែម្ដងអូវែងជាងគេហើយបានបកប្រែប៉ុន្តែធីរីខ្ញុំសូមកាត់ធីរីបន្តិចចុះអ្វីដែលខ្ញុំចង់បានឲ្យធីរីបកស្រាយពីព្រោះលោកនាយករដ្ឋមន្ត្រីបានលើកចំណុចមួយអំពីថានៅពេលដែលមាន SNC ឧត្តមក្រុមប្រឹក្សាជាតិនោះហើយដែលមានអតីតព្រះមហាក្សត្រខ្មែរគឺសម្តេចព្រះនរោត្តមសីហនុជាប្រធានជាព្រះប្រធាន SNC ហ្នឹងលោកបានលើកឡើងថាបើតាមខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងសន្តិភាពទីក្រុងប៉ារីនេះបានចែងថារាល់ការសម្រេចចិត្តទាំងឡាយណានៅក្នុង SNC មានន័យថានៅក្នុងឧត្តមក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហ្នឹងដាច់ខាតត្រូវតម្រូវឲ្យមានកងសង្សុះហ្នឹងគឺដាច់ខាតត្រូវតែមានភាគីទាំងអស់ហ្នឹងព្រមព្រៀងគ្នាហើយលោកបានលើកឡើងទៀតថានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងបើសិនជារកកងសង្សុះមិនឃើញមានន័យថាគ្មានភាគីណាមួយជំទាស់នៅពេលហ្នឹងគឺព្រះមហាក្សត្រអាចសម្រេចក៏ប៉ុន្តែបើសិនជាព្រះមហាក្សត្រសម្រេចមិនបានទេតម្រូវឲ្យប្រធានអន្តៈជាអ្នកសម្រេចគឺឈរលើចំណុចនេះហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាអ្នកដែលចង់បានឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងវិញហ្នឹងគឺចង់ឲ្យបរទេសមកគ្រប់គ្រងប្រទេសកម្ពុជាតើចំណុចនឹងធីរីបកស្រាយបែបណាដែរក្នុងការលើកឡើងអំពីឯកសារ4ជាផ្លូវការនឹងជាការឆ្លើយតបហើយបានជាងឯកសារទី2ដែលជាស្នូលដែលជាបេះដូងមានតារាងនៃអង្គបញ្ជាក់អំពីចំណុចសំខាន់បានជាងអ្វីដែលលោកហ៊ុនសែនកំពុងអញប្រើគាត់ជាល្បិចជាល្បិចនៃនយោបាយជាល្បិចនៃច្បាប់គាត់យកតសៃសក់ដែលមើលឃើញគាត់យកមកបង្រីកធ្វើឲ្យធំហើយអារឿងបេះដូងអំពីបរណភាពដែនដីអំពីអធិបតេយ្យភាពអានោះគាត់ឈិបចោលជុកគាត់បង្រីកអាតសៃសក់តូចមួយដែលអត់មានន័យនឹងឈប់មានន័យហើយអន្តៈមែនបានរំលាយចោលពីព្រោះឈ្មោះអន្តៈជាអញ្ចឹងពីភាសាអង់គ្លេសជាភាសាកាត់UNTAC ហើយភាសាខ្មែរមានពាក្យអន្តរកាលមានន័យថាអន្តៈគេទទួលស្គាល់ថាគេគ្រាន់តែជាស្ពានសង្គ្រោះហើយមែននៅក្នុងពេលវេលានោះសង្គ្រោះមែនពីព្រោះប្រសិនបើអត់មានអន្តៈយើងនឹងសាបសូន្យយួនបានលេបយើងបាត់ហើយយើងឈប់មានពិភពលោកឈប់មានកម្ពុជាហើយជា surgery ជាការវះកាត់អាសន្នមួយអានឹងឲ្យអន្តៈប៉ុន្តែនៅក្នុងតរយៈពេលមួយបានជាងពីរឿង SNC ឧត្តមក្រុមប្រឹក្សាអីហ្នឹងអានឹងជារឿងនៅក្នុងរយៈពេលមួយបានជាងកុំឲ្យគាត់យកតសៃសក់ហ្នឹងមកបង្រីកបំតោងថាអានឹងជាស្នូលបានជាងខ្ញុំសូមរំលឹកអំពីឯកសារ4ពេលយើងមើលពេលយើងមើលច្បាប់ណាយើងមើលទី1ចំណងជើងចុះចំណងជើងគូសបញ្ជាក់អំពីសារៈសំខាន់បញ្ជាក់មិញនឹងខ្ញុំបានលើកឡើងចំណងជើង4ហើយបានអានជា3ឯងបាទអាទីចុងក្រោយហើយទី1ហើយចុងក្រោយនឹងគ្រាន់តែជាការពីពណ៌នីឯងនេះ2ក្តាលនេះដែលមានសារៈសំខាន់ហើយនៅក្នុងចំណងជើងនឹងមានកិច្ចព្រមព្រៀងតែម្ដងនឹងហើយជា legally binding ជុះភាគីបានសន្យាហើយច្បាប់អាចចងក្រងបានអញ្ចឹងយើងមើលចំណងជើងចុះនេះឆ្លុះបង្ហាញអំពីសារៈសំខាន់ហើយនៅក្នុងចំណងជើងឯកសារស្នូលមានបូរណភាពដែនដីមានអធិបតេយ្យភាពមានឯករាជ្យភាពរបស់កម្ពុជាបានអញ្ចឹងអានេះជារូបភាពធំជាបេះដូងកុំឲ្យគាត់យកអាសស័យសក់នឹងមកបង្រីកបំផែមបំបត្តិ
អារឿងធំធំបានអញ្ចឹងខ្ញុំអាចឆ្លើយតបទៅនេះខ្ញុំឆ្លើយតបទៅគាត់អត់និយាយពីរឿងរឿងល្អិតទាញទៅឲ្យទាញពួកយើងទៅឆ្វេងឡើងឆ្វេងឡើងឆ្វេងឡើងហើយភ្លេចពីរឿងអារឿងស្នូលឯងនៅក្នុងការលើកឡើងអំពីចំណងជើងនឹងខ្ញុំចង់រំលឹកឡើងវិញថាអ្វីទៅជារឿងស្នូលអ៊ុនតាមែនបានចប់ហើយអ្វីដែលយើងឯងនៅទីមទីហើយជារស់រវើកជាឯកសារទី2ហើយទី3បានអញ្ចឹងខ្ញុំសូមរំលឹកអំពីមិនតែខ្ញុំមិនរំលឹកខ្ញុំសូមអានតារាងមិត្តកា Table of Contents នៃឯកសារ2ជាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយគ្រប់ជ្រុងជ្រោយហើយនៅក្នុងពេលយើងអាន Table of Contents នឹងតារាងមិត្តកានឹងបង្ហាញយើងថាអ្វីទៅមានសារៈសំខាន់ណាយើងដឹងថាចំណុចធំ4មានបូរណភាពផែនដីមានឯកភាពឯករាជ្យភាពអនុវិធមហើយហើយនៅក្នុងឯកសារទី2ដែលមានចំណងជើងដំណោះស្រាយក៏គេបានលើករឿងនឹងឡើងវិញបានចឹងអំពីឧត្តមក្រុមប្រឹក្សាជាតិអំពីអ៊ុនតាក់ដែលជាអំណាចអន្តរការនៃសហប្រជាជាតិនៅកម្ពុជាបានចឹងអ៊ុនតាក់តំណាងឲ្យភាសានេះនេះជាឈ្មោះរបស់អ៊ុនតាក់ជាភាសាខ្មែរអញ្ញាធរអន្តរការនៃសហប្រជាជាតិនៅកម្ពុជាអ៊ុនតាក់ចេញពី United Nations Transitional Authority in Cambodia គេបានបញ្ចូលគេដឹងថាគេគ្រាន់តែស្ពានអសន្តិគេបានបញ្ជាក់ថាគេប៉ុណ្ណេះមកចំនេះអ្វីដែលរស់រវើកជាបូរណភាពដែនដីជាអធិបតេយ្យភាពជាឯករាជ្យភាពរបស់កម្ពុជាហើយអំពីសិទ្ធិមនុស្សអំពីលទ្ធិប្រជាធិបតេយ្យបានចឹងអ្វីដែលលោកហ៊ុនសែនលើកឡើងគាត់យកទៅសៃសក់ដែលឈប់ដែលឈប់មានន័យគាត់មកបំផោងធ្វើឲ្យរស់រវើកឲ្យយើងយកតែគិតតាមទីនឹងហើយផ្លេចអំពីរឿងធំធំបានចឹងខ្ញុំអត់ទៅតាមអញទៅឆ្វេងតាមគាត់ទេខ្ញុំឯងចង់ឲ្យបងប្អូនគិតអំពីរឿងធំធំបានចឹងមើលចំណងជើងឯកសារកិច្ចព្រមព្រៀងសន្តិភាពប៉ារីសទាំង4ហើយសូមមើលតារាងមិត្តកានៃឯកសារទី2ដែលឆ្លើយដែលនិយាយច្បាស់ណាស់ថានេះជាសារៈសំខាន់អ៊ុនតាក់ជាស្រីហើយប៉ុន្តែគេបានឲ្យរៀបចំឲ្យគេរំលីខ្លួនឯងអ៊ុនតាក់គេបានអ៊ុនតាក់ដែលអ្នករៀបចំឲ្យរំលីខ្លួនឯងប៉ុន្តែសិទ្ធិមនុស្សអំពីការស្ដារកម្ពុជាឡើងវិញអំពីដោះលែងអ្នកទស្សនយោបាយនេះឲ្យនៅរស់រវើកបើជាងខ្ញុំអត់ទៅតាមលោកហ៊ុនសែនពេលគាត់ចេះទាញពួកយើងទៅឆ្វេងឡើងគុំមកកណ្ដាលវិញមករឿងស្នូលបាទអរគុណធីរីអឺធីរីបកស្រាយបានច្បាស់ណាស់ធីរីជាពិសេសបានបកប្រែពាក្យថាអ៊ុនតាក់ដែលមានន័យពេញថា United Nation Transitional នឹងមានន័យថាបដោះអាសន្នឬមួយក៏អន្តរកាលដូច្នេះបើតាមធីរីមានប្រសាសន៍គឺថាអ៊ុនតាក់នឹងដែលជាអញ្ញាធរបដោះអាសន្នឬអញ្ញាធរអន្តរកាលរបស់អង្គការសហជីវជាតិនឹងបានចប់ទៅមែនក៏ប៉ុន្តែអ្វីដែលនៅគង់វងនឹងគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយដែលធីរីធ្លាប់តិចជាមួយខ្ញុំបាទពីលើកមុនថានេះគឺជាសន្ធិសញ្ញាហើយថ្មីត្បិតតែវាមានឈ្មោះថាកិច្ចព្រមព្រៀងក៏ដោយចុះវាជាសន្ធិសញ្ញាអន្តរជាតិមួយដែលរស់រវើកជាពិសេសការចារអំពីបូរណភាពទឹកដីឯករាជ្យភាពជាតិកម្ពុជាការមិនរំលោភសិទ្ធិមនុស្សការដោះលែងសកម្មជននយោបាយឬមួយអ្នកទស្សនយោបាយអីហ្នឹងគឺនៅរស់រវើកនៅឡើយមិនចឹងធីរីចា៎ហើយខ្ញុំសូមបញ្ជាក់មានចំណុចមួយដែលខ្ញុំឮមានការបកស្រាយខុសបន្តិចពេលយើងនិយាយអំពីភាគីដែលច្បាប់កិច្ចព្រមព្រៀងសន្តិភាពប៉ារីសកិច្ចព្រមព្រៀងជាកុងត្រាសតិសញ្ញាជាកុងត្រាកុងត្រាមានច្បាប់ចងក្រងបានខ្ញុំចង់បង្គុំបញ្ជាក់ភាគីនៅក្នុងកុងត្រានេះកិច្ចព្រមព្រៀងនេះជាស្ដែងកម្ពុជាកាលនោះមានភាគី4យើងហៅថាភាគីកម្ពុជាឥឡូវយើងថាកម្ពុជាចេះជាភាគី1ប៉ុន្តែច្បាប់នៅក្នុងភាសាកិច្ចព្រមព្រៀងនឹងបាននិយាយច្បាស់ណាស់ថាប្រទេសនៅក្នុងភាសាច្បាប់អន្តរជាតិយើងហៅថារដ្ឋណា a state in international law a country is ប្រទេសជារដ្ឋនៅក្នុងច្បាប់អន្តរជាតិថាប្រទេស18ដែលបានចុះហត្ថលេខាជាហត្ថលេខាប្រទេសនោះជាភាគីដែរបានចឹងសូមអានពិសេសអានឯកសារទី3ដែលនិយាយអំពីបូរណភាពហើយអធិបតេយ្យភាពរបស់កម្ពុជាគេនិយាយច្បាស់ណាស់មេត្រា1និយាយអំពីក
ការសន្យារបស់កម្ពុជាគុំទៅឆ្លៀនពៀនគេគុំធ្វើអ្វីដែលតេតិនដល់អមបរណភាពរបស់គេប៉ុន្តែឯកសារទី2គេថាភាគីនានាហើយច្បាស់ណាស់ភាគីនានានេះគេផ្ដោតអារម្មណ៍ទៅប្រទេស18ទៀតមានន័យថាគាត់មិនមែនសាក់សីទេ18នោះអ្នកសាក់សីទាំងណាគេជាអគ្គលេខាធិការនៃសហប្រជាជាតិបានចឹងឯកសារ2ជាស្នូលនឹងប្រសិនបើអានភ្លាមគេដាក់ប្រទេសទាំង19ហើយដល់បន្ទាប់មកគេថានៅមុខវត្តមាននៃអគ្គលេខាធិការនៃសហប្រជាជាតិមានន័យថាគាត់ជាសាក្សីនៅមុខវត្តមានជាការផ្ដល់សក្ខីភាពបានចឹងប្រទេស18ជាភាគីបងប្អូនមិនមែនប្រទេសសាក្សីទេជាប្រទេសភាគីរួមជាមួយកម្ពុជានៅក្នុងកិច្ចព្រមព្រៀងនឹងបានថ្លែងច្បាស់លាស់អញច្បាស់ណាស់ថាប្រទេស18មិនមែនជាសាក្សីទេប៉ុន្តែជាភាគីមានន័យបាទអរគុណអរគុណធីរីដែលហេតុតែខ្ញុំមានពេលវេលាខ្លីមែនទែនខ្ញុំចង់បានតាមមួយម៉ាត់ទីពីធីរីធីរីបកស្រាយតាមជារបៀបអ្នកច្បាប់ហើយថាយ៉ាងណាក៏ដោយចុះត្រីស្បិតតែអ៊ុនតាក់នឹងអាញាធរបដោះអសន្នឬមួយអាញាធរអន្តរការរបស់អង្គការសហប្រជាជាតិនឹងបានចប់ទៅវិញមែនក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយកិច្ចព្រមព្រៀងឬក៏ជាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីនៅរស់រវើក៏ប៉ុន្តែមួយម៉ាត់ពីធីរីដែលពេលវេលាខ្លីហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែចង់បំភ្លេចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគាត់កំពុងដើរតួគាត់កំពុងបំរើបរទេសចុះកិច្ចព្រមព្រៀងឆ្លើយតបទៅការប្រឆាំងបរទេសឈ្លានពានបានចឹងឥឡូវគាត់ជាប់អន្ទាក់បរទេសគាត់ត្រូវការឆ្លើយតបបែបហ្នឹងចឹងតាមធីរីគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញទេដែលធ្វើអំពើគ្រប់បែបយ៉ាងដើម្បីបំរើបរទេសជាក់ស្ដែងហើយបាទអរគុណធីរីនេះគឺជាការបកស្រាយហើយនឹងជាមតិផ្ទាល់របស់ធីរីបាទសូមអរគុណប៉ុណ្ណឹងសិនដែលហេតុតែតាមពិតចង់ទៅជែកមួយធីរីច្រើនណាស់ក៏ប៉ុន្តែខ្ញុំរីត្រីនេះមាននីតិវេទិកាអ្នកស្រាប់វិទ្យុអស៊ីសេរីហើយសូមជម្រាបលាធីរីតែប៉ុណ្ណេះសិនបាទអរគុណច្រើនសូមជម្រាបបាទលោកនាងកញ្ញាជាទីមេត្រីនាពេលបន្តិចទៀតនេះខ្ញុំបាទនឹងសម្របសម្រួលនីតិវិទ្យាអ្នកស្រាប់វិទ្យុអាស៊ីសេរីដែលមានការចូលរួមពីវាគ្មិនកិត្តិយស២រូបគឺលោកសំរងស៊ីដែលជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិនិងលោកបណ្ឌិតសេងសេរីដែលជាអ្នកវិភាគនយោបាយហើយយើងនឹងពិភាក្សាគ្នាថាតើគណៈបកសង្គ្រោះជាតិអាចនឹងចូលរួមការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនាពេលខាងមុខនេះដែរឬទេក្នុងអាណត្តិនេះហើយបើសិនជាចូលរួមតាមទម្រង់ណានិងលក្ខណៈណាហើយខ្ញុំបាទក៏ឆ្លៀតឱកាសនេះសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាការផ្សាយនារីត្រីនេះគឺមានរយៈពេល90នាទីគឺមានន័យថា1ម៉ោងកន្លះមិនមែនចប់នៅម៉ោង 8:30 នាទីទេគឺចប់នៅម៉ោង 9 គត់បាទដើម្បីទុកឱកាសឲ្យយើងបានមានព័ត៌មានច្រើនហើយនឹងមានកិច្ចពិភាក្សានឹងអាចបានក្បោះក្បាយបាទឆ្លៀតឱកាសនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយរបស់លោកមានរិទ្ធតកតងទៅនឹងថាក្រមសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការសប្តាហ៍ទី13ដើម្បីទាមទារឲ្យតុលាការដោះលែងអ្នកឃ្លាំមើលព្រំដែនលោកនាងបានជ្រាបហើយអ្នកឃ្លាំមើលព្រំដែនដែលត្រូវគេចាប់ដាក់ពន្ធនាគារនោះគឺលោករងឈុនការទាមទារនេះសូមឲ្យលោកមានសេរីភាពឡើងវិញតំណាងរដ្ឋាភិបាលរក្សាជំហរថាយុទ្ធនាការនេះមិនមានឥទ្ធិពលលើតុលាការស្របពេលដែលលោករងឈុនរំពឹងថាសាលាឧទ្ធរនឹងដោះលែងលោកនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនាងពីរដ្ឋធានី Washington នៅសប្តាហ៍ទី13នេះអង្គការសង្គមស៊ីវិលបានបង្ហោះសារថាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនតែងតែហ៊ានបញ្ចេញមតិដើម្បីសិទ្ធិសេរីភាពសិទ្ធិគ្រូបង្រៀនសិទ្ធិកម្មករកម្មការនីនិងជាអ្នកលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាសង្គមស៊ីវិលសង្កេតឃើញថាអាញាធរដ្ឋមិនបានគាំពៀដល់ការបញ្ចេញមតិរបស់លោករងឈុននោះទេផ្ទុយទៅវិញលោកបែរជារងនឹងការចាប់ដាក់ឃុំនៅក្នុងពន្ធនាគារដោយអយុត្តិធម៌ទៅវិញសង្គមស៊ីវិលបានបន្ថែមសារនៅលើផ្ទាំងរូបភាពរបស់លោករងឈុនថាអ្នកការពារសិទ្ធិមនុស្សលោករងឈុនឈរនៅជួរមុខដើម្បីទាមទារឲ្យមានការដំឡើងប្រាក់ខែកែលម្អលក្ខខណ្ឌការងារនិងអត្ថប្រយោជន៍របស់កម្មករពួកគេលើកជាសំណួរថាតើនេះឬគឺជាអំពើញុះញង់នោះសង្គមស៊ីវិលក៏អំពាវនាវឲ្យប្រជាជនចូលរួមចែករំលែកសារនៃយុទ្ធនាការនេះដើម្បីគាំទ្រនិងជាការលើកទឹកចិត្តចំពោះសកម្មភាពដើម្បីប្រយោជន៍សង្គមនាយករងអង្គការលីកាដូទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សលោកអំសំអាតលើកឡើងថានៅសប្តាហ៍នេះសង្គមស៊ីវិលទាមទារឲ្យតុលាការដោះលែងតែលោករងឈុនម្នាក់ទេព្រោះថាសកម្មជនសង្គម7នាក់ទៀតត្រូវបានតុលាការសម្រេចដោះលែងហើយក៏ប៉ុន្តែនៅសប្តាហ៍ខាងមុខក
รมองค์การสังคมสิวลนั่งบันทายมโยตนาการนี้ดำใบเตรียมตีเอาตลาการทำเละเจ้ารัวบอดเจ้าประกันต่างอ่อเตลือสกามาชนได้ตระบานดอเลนเนี่ยคลาสระบานดอเลนให้ก็ยังเหมือนบานเตรียมตีประตอติดตียังเตรียมตีประตอเนี่ยแต่ละตอนระบานดอเลนนั่นคือออยดอเลนให้ชิประตอติดตีให้ชียังถอดูปีสมดอเลนคือเรศาตระคือสมออยทำเละเจ้าประกันต่างดอเลนอันคือเงินใส่ทิพย์เราไปเนี่ยกรมองการสังคมสิวลนั่งบรรทออยู่ตนีกาบังฮอซาตามเฟซบุ๊กเตรียมเตียดอเลนประเทศสหพิพสหจีบกัมพูชีลูกรองชนนั่งกรมสกามชนประธานจำนวนประมุ่ยเนี่ยระหดดอทีวีสถิมนุอันตรายเชิดดับธนูผู้กัดก็กำปองพิจารณาบันทามขนมกาเตรียมเตียเอาตลากาดอเลนสกามชนได้ทีหรือเนี่ยได้เตรียมบานจับคลุ้นดอยอายุติทว่าแต่งออกได้บรรทุบใบจีสังคมสิวลอาอังธาโยตเนียการนิตตุลบานกาคอมตรจรานกปันตายดำนางรัฐพิบาลเนตายรัสชาจมโหธาโยตเนียการนิขมิ้นอัตปุลดอประปอนตลาการุตีสมาชิกคณะกรรมธิการสิทธิมนุษย์กัมพูชีลูกตาอ่อนอ่อยดังธาการดอเลนสกามจนสังคมเตียงพรมปีเนะหนึ่งเนะนโยบายในคณะปะสังครูจีในเปย์ทำไมทำไมนี่คือจะชันเตะระบบตลาดการสอดสัดหนึ่งมันจัวแปะป้อนจมวยนโยตินิการระบบกรมองการสังคมสิวลนุตีบอมปูนมาจิ้นวุ้นเตยบานตุลาการบอกเล่นเตยบานตุลาการเป็นจุดในสมรภูมิเช่นไม่ใช่คือที่สมรติการตีขึ้นบอตุลาการมันแต่ป้อนเป็นเรื่องสกรรมพิษในการดักสมพิษมันเลยตุลาการดูดีแปะป้อนเรื่องนี้ลูกรองชนสังคมถ่าสลาทนังดอเลนลูกอเมียนสไรพิบลางวิ่งนักนงกาประกาศสาริกาในไงตีดับปีคายวิชกาขมุนีดับใบลูกอาจบรรทอสกรรมพิบคลอมือสังคมนังกาปีพอประโยชน์พนัยสติการงี้บรรทอตีนี้บตามกาอาอาบอกขมวยประบาลูกรองชนคือลูกรองวิชีลูกรองวิชีเอาดังทาลูกรองชนสบายจัดในเปย์ได้ตลาการดอเลนยูวิชนสังคมอเมียนสไรพิบลางวิ่งลูกกับดามกอคุณจมพูปูรัตังอ๋อได้ก้มตัวลูกให้ลูกดัญญาบรรทออสกรรมอภิบการงี้สังคมชีบรรทออติดติดกรอยกาดอเลนจำนายไอสถานอภิบนังสกปรีบระบาดลูกรองชนนครปุ่นตเนเกวินลูกรองวิเชียธาเมียนเพียบละอภาษาจราณในมือระยะจงกรอยนี้บัดตามลูกรองวิเชียระบุเวกัดพนัยมาคาระบาดลูกรองชนก็วิวัฒน์มรกเพียบละอภาษาจีมนได้ก็ปันตายลูกเนื้อแต่เมียนปัญหาจมือประจำกายมวยจำนวนติดได้กู้ตายตัวบานกาเชียบาลตรำตรึนครมันตีเป็ดกราวปุ่นตเนเกียกวาดต้องคำทาตลาดแอนหนึ่งรอจะพอกวาดเมียนใส่จุดลำเวงจำใบอ้อยสุขานาพีประเทศมนุษย์ในกัมพูชีนั้นกลุ่มอ้อยอักระเวมนกาบอชนาเชียนบอดอชาตันนี้ลูนยูรัมไตรฮุนแซนบานบัญชีอาญาทรบาลุกจับคลุนลูกรองชนบรรจุเตยตลาดกากาปิจงคายกากระดาชนำปีปอมาเผยกลองเตยได้ซาเตลุกบานบัญชีมาเตริกุนอัมปีปัญหาพร้อมด้านกัมพูชีเวียดนามกรอยกาจวบคมบรรดาสันอริยะเปจิมวชน้ำในทงไงตีดับผมใบข้าใส่หาตลากากรงพนมเป็นบานสำรัจปรันเตียตุลูกรองชนดะปุนตเนียกีระยะเปลปีชน้ำปีบอดยุยงเอาประปรดอำเภอบองก้อเมียนพิบวกโวทุนทงดาสันตศกสังคุมหนึ่งปีในจิประปีเลียนริลโจรัดตลากากบานมังกบไอลูกรองชนหนึ่งสกามจนปีเนียทิศคือกัญญาสกัดอังกาหนึ่งลูกต้นในมลบองสำนองรวมคณิตดาวดาวมันดังรัฐปะเป็นีคือคณะกรรมาธิการจำรอกกิจการปรุงแดนจำนวนบุญรอยเหรียญริลหรือสมานังประมาณมวยแสนดอลลาร์อเมริกก็ปันตายสหกุมชีตหนึ่งอันตรายชีตบานเก่าตัวสากรมนุษย์ธาคือจีเรืองอายุติทัวเนื่องจากดาตัวตัวอันเลือสไรพิมในการบัญชีมาเตะระบบปูรัดขยมบานเมรัดวิชัวซีสไรริกาปีรัฐนีวอชิงตันបាទលោកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងស្ថានភាពជំងឺ Covid នៅ Covid 19នៅប្រទេសកម្ពុជាវិញម្ដងថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺ Covid 19នៅកម្ពុជាមានចំនួន5អ្នកបន្ថែមទៀតក្នុងនោះមាន3អ្នកមិនទាន់បានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន67អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនធ្វើតេស្ត PCR គិតត្រឹមព្រឹកថ្ងៃទី9វិច្ឆិកាកម្ពុជាមាន
ានអ្នកកើតជំងឺ COVID-19 ជាង 115,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយចំនួនជាង 110,000 នាក់ករណីស្លាប់កើនឡើងដល់ជាង 2,800 នាក់ហើយក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី8វិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានអាយុពី6ឆ្នាំឡើងទៅបានជាង 100% ក្នុងចំណោមអ្នកដែលត្រូវចាក់ជិត14លានអ្នកចំណែកកុមារដែលមានអាយុពី5ឆ្នាំវិញក្រសួងបញ្ជាក់ថាពួកគេបានចាក់វ៉ាក់សាំងជិត 64% ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងចំនួនជាង300,000អ្នកនៅថ្ងៃដដែលនេះដែររដ្ឋាភិបាលអនុញ្ញាតឲ្យប្រជាពលរដ្ឋរៀបចំពិធីអាពាហ៍ពិពាហ៍និងពិធីបុណ្យផ្សេងៗឡើងវិញចាប់ពីថ្ងៃនេះតទៅដោយអនុវត្តតាមគន្លងថ្មីក្រសួងវប្បធម៌និងវិចិត្រសិល្បៈថារៀបចំពិធីនេះដើម្បីរៀបចំពិធីនេះបានម្ចាស់កម្មវិធីត្រូវសុំច្បាប់អនុញ្ញាតពីអាជ្ញាធរនិងត្រូវធានាអនុវត្តវិធានការការពារការរាលដាលជំងឺ COVID-19 ឲ្យបានត្រឹមត្រូវជាមុនសិនក្រសួងអនុញ្ញាតឲ្យម្ចាស់កម្មវិធីនិងភ្ញៀវយ៉ាងច្រើន200អ្នកចូលរួមហើយត្រូវបើកទ្វារបង្អួចឲ្យមានពន្លឺនិងខ្យល់ចេញចូលគ្រប់គ្រាន់និងជៀសវាងការប្រើម៉ាស់ត្រជាក់បន្ថែមពីនេះសំទោសជៀសវាងការប្រើប្រាស់ម៉ាស៊ីនត្រជាក់បន្ថែមពីនេះអ្នកចូលរួមត្រូវបង្ហាញប័ណ្ណចាក់វ៉ាក់សាំង2ដងនិងត្រូវធ្វើតេស្តរោគមេរោគ COVID លើអ្នកពាក់ព័ន្ធដែលនៅកៀកគ្នាជាដើមបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូននឹងខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington នេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់និងចូលរួមក្នុងកម្មវិធីនីតិវិទ្យាអ្នកស្ដាប់ With You Azizi Serai បាទលោកអ្នកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់ With You Azizi Serai វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតរាត្រីនេះខ្ញុំមានកិត្តិយសណាស់ដោយបានសម្របសម្រួលនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាថ្មីចេញពីបន្ទប់ផ្សាយផ្ទាល់របស់ការិយាល័យកណ្ដាលនៃវិទ្យុអាស៊ីសេរីប្រចាំនៅរដ្ឋធានី Washington តែម្ដងហើយយើងមានវាគ្មិនកិត្តិយសពីររូបចូលរួមគឺទី1គឺលោកសំរៀងស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកចូលរួមជាមួយយើងពីទីក្រុងប៉ារីនៃប្រទេសបារាំងខ្ញុំបាទសូមជម្រាបសួរលោកសំរៀងស៊ីបាទជម្រាបសួរបាទបាទហើយយើងក៏មានភ្ញៀវមួយរូបទៀតចូលរួមជាមួយយើងពីទីក្រុងបាងកកនៃប្រទេសថៃគឺលោកបណ្ឌិតសេងសេរីខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីជម្រាបសួរបាទដោយលោកវាគ្មិនហើយនិងលោកអ្នកនាងកញ្ញាបានជ្រាបហើយរដូវបោះឆ្នោតនឹងចូលមកដល់នេះពេលឆាប់ៗនេះហើយចាប់ផ្ដើមដំបូងគឺការបោះឆ្នោតឃុំសង្កាត់ដែលនឹងចាប់ផ្ដើមនៅម្ដុំពាក់កណ្ដាលឆ្នាំក្រោយនេះហើយបន្ទាប់មកទៀតមួយឆ្នាំក្រោយទៀតនឹងគឺឆ្នាំ2022នឹងមានការបោះឆ្នោតអាណត្តិថ្មីជ្រើសរើសតំណាងរាស្ត្រថ្មីបន្ទាប់មកទៀតជ្រើសរើសរដ្ឋាភិបាលថ្មីគណៈបកនយោបាយដែលមានអាសនៈដែលមានគណៈបករួចហើយក៏នាំគ្នាត្រៀមរៀបចំពង្រឹងគណៈបករបស់ខ្លួនចំណែកគណៈបកនយោបាយអ្នកនយោបាយដែលមិនទាន់មានគណៈបកឯហ្នឹងក៏ចាប់ផ្ដើមរូតរះនាំគ្នាដាក់ពាក្យដាក់កណ្ដាស់ស្នាមទៅក្រសួងមហាផ្ទៃដើម្បីបង្កើតជាគណៈបកចូលរួមការបោះឆ្នោតនឹងដោយឡែកគណៈបកសង្គ្រោះជាតិដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយចោលហើយដែលមានកម្លាំងប្រដំប្រសងអាចប្រជែងគ្នាជាមួយនឹងគណៈបកកាន់អំណាចគឺគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅមកទល់ពេលនេះយើងអត់ទាន់ឃើញមានលិចចេញជារូបរាងអីនៅឡើយទេយើងឮពាក្យចចាមអារាមថាគណៈបកនេះគឺជាគណៈបករបស់លោកសំរងស៊ីនៅពីក្រោយគណៈបកនេះជាគណៈបករបស់ខាងលោកកឹមសុខាអីជាដើមយើងគ្រាន់តែឮពាក្យចចាមអារាមយើងមិនដឹងថាតើការពិតបែបណាជាផ្លូវការយើងអត់ទាន់បានឃើញថាតើគណៈបកសង្គ្រោះជាតិនឹងចូលរួមក្នុងការបោះឆ្នោតនីអាណត្តិថ្មីនេះតាមរូបភាពណាតាមទម្រង់ណាតាមលក្ខណៈណាជាផ្លូវការនៅឡើយទេដូច្នេះក្នុងកម្មវិធីនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលនេះដូចខ្ញុំបានប្រកាសប្រមាណដងហើយយើងនឹងពិភាក្សាគ្នាថាតើ
គណៈបក្សសង្គ្រោះជាតិនឹងចូលរួមក្នុងការបោះឆ្នោតអាណត្តិនេះឬទេឬមួយក៏មិនចូលរួមបានទេដោយពីលើកមុនមិនចូលរួមបានទេហើយប្រធានគណៈបក្សសង្គ្រោះជាតិស្ដីទីនឹងបានអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតអីជាដើមដើម្បីកុំឲ្យឃើញថាការបោះឆ្នោតនឹងជាផ្ដាល់ភាពស្របច្បាប់ឲ្យគណៈបក្សប្រជាជនកម្ពុជាលោកហ៊ុនសែនអីជាដើមតើក្នុងអាណត្តិនេះគណៈបក្សសង្គ្រោះជាតិនឹងចូលរួមឬយ៉ាងណានោះយើងមានប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិចូលរួមផ្ទាល់តែម្ដងប៉ុន្តែមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាអាដាមយ៉ាងម៉េចទៅស្ថានភាពនៅទីក្រុងប៉ារីប្រទេសបារាំងជាពិសេសតាក់ទងនឹងជំងឺ COVID-19 អាដាមដូចជាធូរស្បើយច្រើនបាទចំនួនអ្នកឈឺអ្នកឆ្លងពីមួយថ្ងៃទៅមួយថ្ងៃចុះខ្លាំងមែនទែនហើយចំនួនអ្នកស្លាប់ក៏ចុះខ្លាំងមែនទែនខ្ញុំយល់ឃើញថាស្ថានភាពមិនមែននៅតែចំពោះប្រទេសបារាំងទេនៅទូទាំងពិភពលោកមានប្រទេសជាច្រើនទៀតដែលគេចាក់វ៉ាក់សាំងបានស្ទើរតែគ្រប់គ្នាវ៉ាក់សាំងល្អល្អវ៉ាក់សាំងដែលមានប្រសិទ្ធភាពឃើញថាចំនួនអ្នកឈឺចំនួនអ្នកស្លាប់ធ្លាក់ចុះមកដល់ស្ទើរតែ0ហើយប្រទេសខ្លះដែលធ្លាប់ស្លាប់រាប់រយអ្នកក្នុងមួយថ្ងៃឥឡូវស្ទើរតែ0ហើយអស់មានអ្នកស្លាប់ហើយបាទបាទអរគុណអាដាមហើយអាដាមបានចាក់វ៉ាក់សាំងគេហៅ booster shot នឹងឡើងវិញបានដែរបន្ទាប់ពីអ្នកខ្លះបើចាក់បាន2 dose ហើយគេឲ្យទៅចាក់ dose ទី3នឹងអាចមានវ៉ាក់សាំងសម្រាប់ចាក់គ្រប់ dose ទី3នៅប្រទេសបារាំងអាដាមហើយជាពិសេសអាដាមផ្ទាល់នៅប្រទេសបារាំងគេជំរុញហើយជំរុញឲ្យមនុស្សដែលមានវ័យចំណាស់បន្តិចចាប់ពី65ឡើងទៅឲ្យចាក់ dose ទី3ហើយខ្ញុំទើបតែចាក់ម្សិលមិញបាទហើយ dose ទី3នេះដាច់ខាតត្រូវតែចាក់វ៉ាក់សាំងអាមេរិកវ៉ាក់សាំងអាមេរិកដែលប្រើបច្ចេកវិទ្យាទំនើបជាងគេដែលមានប្រសិទ្ធភាពជាងគេហើយថា ARN អានឹងគឺអត់មានប្រទេសណាធ្វើទៀតទេមានតែប្រទេសអាមេរិកមួយគត់ដែលមានក្រុមហ៊ុន2ធ្វើវ៉ាក់សាំងនឹងវ៉ាក់សាំង Pfizer និងវ៉ាក់សាំង Moderna ខ្ញុំបានទទួល Pfizer ដូចនេះដូចថាវាមានភាពកក់ក្តៅក្នុងចិត្តបាទអរគុណឥឡូវងាកទៅលោកបណ្ឌិតសេងសេរីវិញមិនទៅនៅបាងកកឬសូថានៅប្រទេសថៃនឹងមានតវ៉ាក់សាំងចិនដូចនៅប្រទេសកម្ពុជាដែរតើលោកបណ្ឌិតសេងសេរីបានចាក់វ៉ាក់សាំងអីគេហើយនៅបាទតាមពិតខ្ញុំបានចាក់វ៉ាក់សាំង2 dose រួចហើយតាំងពីនៅប្រទេសកម្ពុជាមុននឹងខ្ញុំមកធ្វើការសិក្សាស្រាវជ្រាវបន្តនៅសាកលវិទ្យាល័យចុឡាលង្កនប្រទេសថៃក៏ប៉ុន្តែបើយើងពិនិត្យមើលស្ថានភាពនៅប្រទេសថៃបច្ចុប្បន្ននេះគឺចំនួននៃការឆ្លងនៅខ្ទង់ម៉ឺនដុល្លារ10,000ជាងដុល្លារទេក៏ប៉ុន្តែក្នុងមួយថ្ងៃក្នុងមួយថ្ងៃបាទក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយដោយសារតែរដ្ឋាភិបាលថៃបង្ខំចិត្តនៅក្នុងការធ្វើឲ្យមានតុល្យភាពរវាងប្រក្រតីភាពនៃសេដ្ឋកិច្ចសង្គមជាមួយនឹងជំងឺ Covid ក៏ឥឡូវនេះយើងឃើញថាដំណើរការនៃការបើកប្រទេសថៃហ្នឹងក៏មានដំណើរការឡើងវិញហើយហើយជាពិសេសហ្នឹងគឺទេសចរក្នុងស្រុកចាប់ផ្ដើមងើបឡើងខ្លាំងមែនទែនក្នុងការធ្វើដំណើរទៅលេងតាមបណ្ដាខេត្តផ្សេងៗបាទបាទហើយតើលោកបណ្ឌិតអាចនឹងមានលទ្ធភាពចាក់ booster shot dose ទី3ហ្នឹងគេដែរទេនៅក្នុងប្រទេសថៃអត់ទាន់មានប្រូក្រាមឬក៏អត់ទាន់មានកម្មវិធីគេឲ្យចាក់ dose ទី3ទេដូច្នេះហើយខ្ញុំបានសួររឿងហ្នឹងដែរគេថាពលរដ្ឋសារនៅថៃនេះគឺចាក់បានប្រមាណជា 60% នៅឡើយអញ្ចឹងអ្នកខ្លះមិនទាន់បានដកគាត់តែ2ដងហ្នឹងមិនទាន់បានគ្រប់គ្រាន់នៅឡើយបាទអរគុណឥឡូវនឹងយើងងាកមកកិច្ចពិភាក្សារបស់យើងវិញប្រធានបទជាសំខាន់ថាការបោះឆ្នោតជាតិមកដល់ហើយនេះរដូវកាលបោះឆ្នោតជាតិមកដល់ហើយនេះតើគណៈបក្សសង្គ្រោះជាតិនឹងចូលរួមដែរឬទេហើយបើចូលនឹងចូលតាមទម្រង់ណាចូលតាមលក្ខណៈបែបណាអាដាមសំរឿងស៊ីសុំមួយម៉ាត់មកអាដាមតើការបោះឆ្នោតអាណត្តិថ្មីនេះអាចនឹងត្រៀមខ្លួនចូលរួមបានដែរទេអាដាមខ្ញុំឆ្លើយសំណួរលោកជនច័ន្ទបុត្រដោយដាក់សំណួរមួយទៀតបាទថាការបោះឆ្នោតរបៀបយ៉ាងម៉េចបើការបោះឆ្នោតលេងសើចគណៈបក្សប្រជាជាតិអត់ចូលរួមទេតែបើការបោះឆ្នោតពិតប្រាកដត្រឹមត្រូវដែលគេនឹងទទួលស្គាល់ទូទាំងពិភពលោកពេលនោះគឺត្រូវតែមានហើយច្បាស់ជាមានវត្តមានគណៈបក្សប្រជាជាតិឥឡូវឧបមាថាការបោះឆ្នោតនឹងគឺជាការបោះឆ្នោតត្រឹមត្រូវមានការចូលរួមសង្កេតការពីអន្តរជាតិមានការចូលរួមសង្កេតការពីសង្គមស៊ីវិលនៅប្រទេសកម្ពុជាហើយគណៈបក្សសង្គ្រោះជាតិនឹងចូលរួមតើចូលរួមតាមរបៀបណាតាមលក្ខណៈណានៅពេលដែលគណៈបក្សសង្គ្រោះជាតិមកដល់ពេលនេះលោកហ៊ុនសែនតែងបានពូលរួចទៅហើយថាខ្លាយទៅជាខ្មោចរួចទៅហើយមិនអាចអនុញ្ញាតឲ្យចូលរួមបានវិញទេតើចូលរួមតាមទម្រង់ណាអាដាមខ្ញុំឆ្ងល់លោកហ៊ុនសែនគាត់មានចំណាស់ប៉ុណ្ណឹងហើយគាត់នៅតែខ្លាចខ្មោចទៀត
មានតែក្មេងៗឯងខ្លាចខ្មោចនោះហើយអ្វីដែលយើងហៅថាបោះឆ្នោតត្រឹមត្រូវនិយមនៃត្រឹមត្រូវពិតប្រាកដគឺត្រូវតែមានវត្តមានគណៈបក្សសង្គ្រោះជាតិដាច់ខាតពីព្រោះគណៈបក្សសង្គ្រោះជាតិជាគណៈបក្សប្រឆាំងតែមួយគត់តែប្រជារាស្ត្របានគ្រប់គ្រងយ៉ាងសន្ធឹកសន្ធាប់តាមលទ្ធផលនៃការបោះឆ្នោតមុនៗដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិយើងឃើញថាមានតែគណៈបក្សសង្គ្រោះជាតិមួយគត់ដែលប្រជារាស្ត្រគ្រប់គ្រងដើម្បីជំនួសគណៈបក្សកាន់អំណាចសព្វថ្ងៃបើការបោះឆ្នោតនោះត្រឹមត្រូវមែនត្រូវតែមានគណៈបក្សសង្គ្រោះជាតិចូលរួមគណៈបក្សសង្គ្រោះជាតិមិនបានចូលរួមប្រកួតប្រជែងទេការបោះឆ្នោតនោះជាការបោះឆ្នោតលេងសើចដែលយើងមិនចាំបាច់ឲ្យតម្លៃទេមិនចាំបាច់និយាយផងបាទបាទឥឡូវខ្ញុំងាកទៅលោកបណ្ឌិតសេងសេរីទៅវិញលោកសំរងស៊ីបានដាក់លក្ខខណ្ឌ2ថាបើសិនជាការបោះឆ្នោតនឹងត្រឹមត្រូវចាប់បាច់ដាច់ខាតត្រូវតែគណៈបក្សសង្គ្រោះជាតិចូលរួមតើប្រទេសកម្ពុជាអាចនឹងមានការបោះឆ្នោតត្រឹមត្រូវទៅបានទេលោកបណ្ឌិតសេងសេរីបាទជំរាបសួរម្ដងទៀតខ្ញុំមុននឹងឆ្លើយនៅសំណួររបស់លោកជុនច័ន្ទបុត្រខ្ញុំចង់ហាញពីការអង្កេតរបស់ខ្ញុំនៅអ្វីដែលគណៈបក្សសង្គ្រោះជាតិជាពិសេសដឹកនាំដោយអាដាមសំរងស៊ីនៅក្នុងការព្យាយាមធ្វើមាតុភូមិនិវត្តត្រឡប់ចូលកម្ពុជាវិញហើយយើងឃើញថាក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិឆ្នាំ2017នឹងយើងឃើញគណៈបក្សសង្គ្រោះជាតិនឹងមានការប្រឹងប្រែងច្រើនសកម្មភាពច្រើនយុទ្ធសាស្ត្របាទទី1គឺព្រឹត្តិការណ៍9វិច្ឆិកាក៏ជាផ្នែកមួយនៃការប្រឹងប្រែងដើម្បីអាចមានឱកាសទៅធ្វើមេរគុំនិវត្តន៍ត្រឡប់មកចូលសាវៀននយោបាយនៅកម្ពុជាទី2គឺយុទ្ធនាការយកគុកធ្វើផ្ទះក៏ជាផ្នែកមួយនៃការខិតខំប្រឹងប្រែងដើម្បីអាចត្រឡប់មកកម្ពុជាវិញទី3ការបង្កើតនៅរដ្ឋាភិបាលបង្រួមជាតិដែលជាការបដួយផ្ដើមដោយដែលជាកំណត់បដួយផ្ដើមដោយបាយតាមសំរងស៊ីផ្ទាល់នៅក្នុងការធ្វើម៉េចអាចនឹងត្រឡប់មកកម្ពុជាហើយផ្លាស់ប្ដូររបបដែលដឹកនាំដោយគណៈបកប្រជាជនបច្ចុប្បន្នហើយយន្តការដែលកំពុងតែធ្វើយ៉ាងសកម្មបច្ចុប្បន្ននេះដែលខ្ញុំអង្កេតដែរនោះគឺយន្តការអន្តរជាតិដែលយើងឃើញថាកន្លងមកនេះគណៈបកសង្គ្រោះជាតិក៏មានការប្រឹងប្រែងនៅក្នុងការជំរុញឲ្យសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបនឹងប្រើប្រាស់នូវទណ្ឌកម្មសេដ្ឋកិច្ចមួយចំនួនហើយថ្មីៗនេះយើងឃើញថាសហរដ្ឋអាមេរិកក៏កំពុងតែសកម្មដែរនៅក្នុងការជំរុញឲ្យមានការអនុម័តច្បាប់ HR 4686ក៏ប៉ុន្តែឥឡូវនេះនៅក្នុងដៃព្រឹទ្ធសភានៅឡើយហើយការប្រឹងប្រែងមួយទៀតដែលយើងបានសង្កេតដែរនោះគឺការអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធនៅកម្ពុជានឹងបាយកំណងទៅរកលោកហ៊ុនសែនដើម្បីមានការផ្លាស់ប្ដូរក៏ប៉ុន្តែឲ្យជាសរុបមកវិញខ្ញុំឃើញថាការខិតខំប្រឹងប្រែងកន្លងមកនេះហាក់ដូចជាមិនមានប្រសិទ្ធភាពហើយហាក់ដូចជាបរាជ័យម្ដងហើយម្ដងទៀតដូច្នេះសំណួរនៅត្រង់ថាតើគណៈបក្សសង្គ្រោះជាតិនឹងមានមធ្យោបាយបែបណាដើម្បីអាចត្រឡប់ចូលមកនៅក្នុងការចូលរួមនៅក្នុងសេវានយោបាយកម្ពុជាឡើងវិញមុននឹងយើងនិយាយអំពីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ណាបាទបាទអរគុណបាទតាមលោកបណ្ឌិតសេងសេរីលោកមានប្រសាសន៍ថាតាំងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិតាំងពីឆ្នាំ2017មកហ្នឹងគឺថាគណៈបក្សសង្គ្រោះជាតិហ្នឹងគឺខិតខំច្រើនណាស់ដើម្បីវិលត្រឡប់មកឆាកនយោបាយវិញមានការប្រកាសចូលស្រុកវិញរបស់លោកសំរងស៊ីកាលពី2ឆ្នាំមុនគឺថ្ងៃនេះតែម្ដង2ឆ្នាំមុនគឺ9វិច្ឆិកា2ឆ្នាំមុនហ្នឹងហើយមានការយកផ្ទះធ្វើគុកមានការរៀបចំប្រកាសឲ្យមានបង្កើតរដ្ឋាភិបាលបង្រួបជាតិឯកដើមនេះគឺជាកិច្ចខិតខំប្រឹងប្រែងរបស់គណៈបក្សសង្គ្រោះជាតិដើម្បីធ្វើយ៉ាងណាចូលរួមក្នុងឆាកនយោបាយវិញក៏ប៉ុន្តែបើតាមលោកសេងសេរីថាកិច្ចខិតខំប្រឹងប្រែងកន្លងមកនឹងមិនបានអត់ទាន់មានផ្លែផ្កានៅឡើយទេហើយសំណួរជាសំខាន់នឹងគឺថាតើគណៈបក្សសង្គ្រោះជាតិធ្វើយ៉ាងណាមានមធ្យោបាយយ៉ាងណាដើម្បីវិលមកកាន់ប្រទេសកម្ពុជាវិញគ្មានអ្នកណាឆ្លើយបានក្រៅពីលោកសំរងស៊ីខ្លួនឯងទេសូមអាដាមមានប្រសាសន៍ឆ្លើយតបក្នុងចំណុចនេះតើគណៈបក្សសង្គ្រោះជាតិលោកខិតខំច្រើនមកណាស់ហើយមានការប្រកាសរដ្ឋាភិបាលបង្រួមជាតិមានការវិលត្រឡប់ទៅវិញក៏ប៉ុន្តែតែងតែមានឧបសគ្គរហូតតែធ្វើយ៉ាងណាអាដាមដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិនឹងអាចចូលរួមឬមួយក៏មិនថាចូលរួមក្នុងការបោះឆ្នោតក៏ដោយចុះចូលរួមក្នុងឆាកនយោបាយនៃប្រទេសកម្ពុជាឡើងវិញបានអាដាមជាបឋមខ្ញុំសូមរំលឹកថាថ្ងៃ9វិច្ឆិកា2021នេះ
គឺជាខួបលើកទី2នៃការប៉ុនប៉ងធ្វើមាតុភូមិនិវត្តន៍របស់ខ្ញុំកាលពីថ្ងៃ9វិច្ឆិកា2019ការប៉ុនប៉ងធ្វើមាតុភូមិនិវត្តន៍នេះទោះជាមិនបានសម្រេចក៏ជាជោគជ័យមួយផ្នែកនយោបាយផ្នែកចិត្តសាស្ត្រនិងផ្នែកសិលធម៌ពីព្រោះបង្ហាញឲ្យឃើញថាថ្ងៃ9វិច្ឆិកា2019នោះគឺមិនមែនសំរងស៊ីទេដែលមានការភ័យខ្លាចសំរងស៊ីរៀបចំខ្លួនរៀបចំលក្ខណៈអីទៅអស់ដើម្បីចូលទៅប្រទេសកម្ពុជាឲ្យហ៊ុនសែនចាប់ពីព្រោះលោកហ៊ុនសែនបានប្រកាសថាសំរងស៊ីមានទោសត្រូវតែចាប់សំរងស៊ីយកទៅឃុំឃាំងតើសំរងស៊ីរៀបចំខ្លួនរៀបទៅដល់ប្រទេសកម្ពុជាលោកហ៊ុនសែនថាទេកុំមកអត់ឲ្យមកទេគេហាមឃាត់ក្រុមហ៊ុនអាកាសចរមិនឲ្យដឹកសំរងស៊ីគេទៅអង្វររដ្ឋាភិបាលថៃកុំឲ្យសំរងស៊ីឆ្លងកាត់ប្រទេសថៃបើសំរងស៊ីចង់វិលមកប្រទេសកម្ពុជាវិញតាមផ្លូវគោកហើយគេបានប្រមូលកងកម្លាំងប្រដាប់អាវុធលោកហ៊ុនសែនថាឲ្យជីកត្រង់ឆេឲ្យដាក់កំភ្លើងយន្តចាំបាញ់ចាំទទួលសំរងស៊ីនិងអ្នកគ្រប់គ្រងសំរងស៊ីមានន័យថាម៉េចមានន័យថាលោកហ៊ុនសែនគាត់ភ័យបើគណៈបកសង្គ្រោះជាតិជាខ្មោចឯកលោកហ៊ុនសែនខ្លាចខ្មោចអីដល់ប៉ុណ្្នឹងនឹងតែឃើញថាជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិយើងបងហ្វែវិញកាលមុនមានការបន្ទិលសង្ស័យថាខ្លាចក្រែងសំរងស៊ីខ្លាចដល់សំរងស៊ីអត់ខ្លាចរៀបទៅហ៊ុនសែនមិនឲ្យសំរងស៊ីមកវិញឃើញថាលោកហ៊ុនសែនទេដែលជាមនុស្សភ័យខ្លាចនឹងតែហៅថាជាជោគជ័យសិលធម៌ជោគជ័យចិត្តសាស្ត្រជោគជ័យនយោបាយរបស់គណៈបក្សសង្គ្រោះជាតិមួយទៀតគណៈបក្សសង្គ្រោះជាតិគឺនៅដល់ដែរជោគជ័យដល់ធំគឺការគ្រប់គ្រងពីប្រជារាស្ត្រជោគជ័យហ៊ុនសែនជោគជ័យលើក្រដាស់ជោគជ័យចាប់គេដាក់គុកជោគជ័យលួចសម្លាប់គេជោគជ័យគម្រាមកំហែងគេអានឹងខ្ញុំមិនហៅថាជោគជ័យទេជោគជ័យធំជាងគេបំផុតសម្រាប់ចលនានយោបាយគណៈបកនយោបាយណាមួយគឺការគ្រប់គ្រងពីប្រជារាស្ត្រឥឡូវសុំវិឈូអាស៊ីសេរីសុំអ្នកសង្កេតការណ៍ជាតិអន្តរជាតិទៅស្ទាបស្ទង់ទៅស្ទាបស្ទង់ទឹកចិត្តប្រជាបរតភាកច្រើនលើលោកគាំទ្រគណៈបក្សសង្គ្រោះជាតិដដែលមានតែមនុស្សច្រើនលើសមុនទៀតឲ្យគាំទ្រគណៈបក្សសង្គ្រោះជាតិពីព្រោះគេឃើញអំពើអាក្រក់អំពើអយុត្តិធម៌របស់លោកហ៊ុនសែនទី2ជោគជ័យមួយទៀតទោះជាលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិប្រកាសថារំលាយលើក្រដាស់គណៈបក្សសង្គ្រោះជាតិនៅរស់រវើកក្នុងបេះដូងប្រជារាស្ត្រខ្មែរនឹងជាជោគជ័យមួយតែជោគជ័យមួយទៀតគឺក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិគឺមានសេរីភាពមានមធ្យោបាយមានលទ្ធភាពធ្វើការចាត់ចែងកំណត់យុទ្ធសាស្ត្រដែលយើងកំពុងតែនិយាយណាអញ្ចឹងហើយបានឃើញថាគណៈបកសង្គ្រោះជាតិនៅតែដំណើរការដដែលកុំមើលតែអ្វីហ៊ុនសែនធ្វើនៅលើក្រដាស់សូមមើលឆ្លុះមើលបេះដូងប្រជារាស្ត្រខ្មែរហើយសូមមើលសកម្មភាពគណៈបក្សសង្គ្រោះជាតិជាក់ស្ដែងជាពិសេសនៅឯនាយសមុទ្រហើយសូមជម្រាបថាគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិភាកច្រើនលើលុកបានគិតភៀសខ្លួនមកក្រៅប្រទេសយើងមានសេរីភាពធ្វើការជាធម្មតាក្បាលម៉ាស៊ីនយើងគឺដំណើរការបានល្អដើម្បីត្រៀមលក្ខណៈចូលរួមឬមិនចូលរួមធ្វើសកម្មភាពអីផ្សេងផ្សេងគឺយើងគិតគូរដោយសេរីភាពដោយមានសវត្ថភាពអត់មាននរណាមកគម្រាមកំហែងយើងបានទេបាទប៉ុន្តែសំណួរជាសំខាន់របស់ខ្ញុំដដែលថាតើគណៈបក្សសង្គ្រោះជាតិនឹងលៃលោកយ៉ាងណាទៀតអាដាមបានរៀបរាប់ថាអ្វីត្បិតតែការប៉ុនប៉ងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញរបស់អាដាមកាលពី2ឆ្នាំមុននឹងមិនបានសម្រេចបំណងក៏ដោយចុះក៏ប៉ុន្តែក៏មានជោគជ័យដទៃទៀតមានការស្ទង់ទឹកចិត្តឃើញប្រជាពលរដ្ឋនៅគ្រប់គ្រងមានការគ្រប់គ្រងពីអន្តរជាតិមានការបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចតាមដែលលោកសំរងស៊ីមានប្រសាសន៍មិញគឺខ្លាចខ្មោចគណៈបក្សសង្គ្រោះជាតិអ្វីត្បិតតែលោកហ៊ុនសែនចាត់ទុកថាខ្មោចក៏ដោយចុះនេះគឺអាដាមបង្ហាញថាជាជោគជ័យក៏ប៉ុន្តែសំណួរបន្ទាប់របស់ខ្ញុំគឺថាតើមានវិធានការអីទៀតទេដើម្បីចូលរួមដើម្បីវិលចូលក្នុងឆាកនយោបាយនៃប្រទេសកម្ពុជាវិញបន្ទាប់ពីមិនបានសម្រេចម្ដងជាពីរដងនោះហើយជោគជ័យដែលខ្ញុំរៀបរាប់អបាញ់មិញគឺជាគ្រឹះដើម្បីជោគជ័យជាក់ស្ដែងនៅពេលខាងមុខជោគជ័យមិនដែលកើតមកតែទេធ្លាក់ពីលើមេឃមកអញ្ចឹងតែឯងទេតើតែយើងរៀបចំតើតែយើងចាក់គ្រឹះឲ្យរៀងរឹងមាំគ្រឹះនៃគណៈបកនយោបាយគឺការគ្រប់គ្រងពីប្រជារាស្ត្រតរាបណាប្រជារាស្ត្រ
គ្រប់គ្រងគណៈបកណាមួយគណៈបកនោះគឺមានអនាគតមិនរលាយលើក្រដាស់ដូចលោកហ៊ុនសែនគាត់ប្រកាសបានតែលើក្រដាស់ទេតែជោគជ័យគណៈបកសង្គ្រោះជាតិគឺយើងមានគ្រឹះរឹងមាំអាចនឹងងើបឡើងវិញគ្រប់ពេលវេលាអាស្រ័យលើស្ថានភាពនយោបាយមិនមែនស្ថានភាពតែនៅប្រទេសកម្ពុជាទេសូមមើលស្ថានភាពនៅប្រទេសភូមាពីព្រោះប្រទេសភូមាឥឡូវដើរតាមគន្លងអ្វីដែលលោកហ៊ុនសែនបានធ្វើនៅប្រទេសកម្ពុជានៅភូមាពួកជនប្រជាពួកយោធានៅភូមាគេរៀបចំរំលាយគណបកប្រឆាំងគណបកនោះធ្លាប់បានកាន់អំណាចប៉ុន្តែឥឡូវក្រោយពីធ្វើរដ្ឋប្រហារទៅជាគណបកប្រឆាំងឥឡូវហ្នឹងមិនមែនត្រឹមតែចាប់លោកស្រីអ៊ុនសានស៊ូជីដាក់គុកទេយកទៅឃុំឃាំងហើយយកទៅកាត់ទោសទេឥឡូវគេចង់រំលាយគណបកលោកស្រីអ៊ុនសានស៊ូជីដោយគេបានរំលាយគណបកសង្គ្រោះជាតិនៅប្រទេសកម្ពុជាហើយនៅភូមិហ្នឹងក៏គេរៀបចំគេកំពុងរៀបចំការបោះឆ្នោតមួយដែលអត់មានការចូលរួមពីគណៈបកលោកស្រីអ៊ុនសានស៊ូជីដែលគេនឹងរំលាយក្នុងពេលឆាប់ឆាប់នេះហើយការបោះឆ្នោតខាងមុខអត់មានការចូលរួមពីគណៈបកប្រឆាំងតែមួយគត់គឺគណៈបកលោកស្រីអ៊ុនសានស៊ូជីមានន័យថាប្រទេសភូមារៀបចំធ្វើអ្វីដែលហ៊ុនសែនបានធ្វើថ្មីថ្មីនេះតើយើងចាំមើលថាគេទទួលស្គាល់ទេការបោះឆ្នោតលេងសើចក្រោយពីការរំលាយគណៈបកប្រឆាំងតែមួយគត់ការបោះឆ្នោតលេងសើចមិនអោយគណៈបកប្រឆាំងពិតប្រាកដតែមួយគត់នោះចូលរួមតើមានណាទទួលស្គាល់ការបោះឆ្នោតបែបហ្នឹងពេលនោះច្បាស់គេប្រកាសថាអត់ទទួលស្គាល់ដាច់ខាតចំពោះការបោះឆ្នោតនៅប្រទេសភូមាបើប្រកាសថាអត់ទទួលស្គាល់ដាច់ខាតចំពោះការបោះឆ្នោតនៅប្រទេសភូមាគឺច្បាស់ជានឹងប្រកាសថាអត់ទទួលស្គាល់ដាច់ខាតការបោះឆ្នោតលេងសើចដែលមានលក្ខណៈដូចគ្នានៅប្រទេសកម្ពុជាដែរបើអត់មានគណៈបកសង្គ្រោះជាតិចូលរួមផងដែរអាដាមចឹងអាដាមចង់មានប្រសាសន៍ថាតាមពិតនឹងការបោះឆ្នោតនៅប្រទេសភូមានឹងបានបោះឆ្នោតរួចទៅហើយមានការចូលរួមពីគណៈបករបស់អ្នកត្រីអង្សានស៊ូជីបន្ទាប់មកទៀតក៏មេដឹកនាំផ្ដាច់ការយោធានឹងក៏ចាប់ផ្ដើមងាកមកប្រើពាក្យថារដ្ឋបហាទៅចុះគឺថាមិនអនុញ្ញាតឲ្យគណៈរដ្ឋមន្ត្រីថ្មីឬមួយក៏សមាជិកសភាដែលទើបជាប់ឆ្នោតថ្មីនឹងឡើងសបត់ចូលសច្ចាបកការរដ្ឋាភិបាលបានហើយបើតាមអាដាមមានប្រសាសន៍ថានៅពេលដែលបោះឆ្នោតជាថ្មីទៀតបើសិនជាមាននឹងសហគមន៍អន្តរជាតិនឹងមិនទទួលយកការបោះឆ្នោតនោះក៏ប៉ុន្តែចំពោះកម្ពុជានៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតទីបំផុតក៏បោះឆ្នោតទៅបានឈ្នះ 100% ធ្វើតែបើតែមានប្រទេសខ្លះបដិសេធមិនទទួលស្គាល់ឬចាត់ទុកថាការបោះឆ្នោតនេះគឺជាការបោះឆ្នោតលេងសើចក៏ជាការបោះឆ្នោតខ្លាំងខ្លាអីក៏ដោយចុះក៏ប៉ុន្តែរដ្ឋាភិបាលកាលពីការបោះឆ្នោតនោះធ្វើតែបើតែអ្នកខ្លះនៅតែហៅថារបបលោកហ៊ុនសែនដែលមិនទទួលស្គាល់ការបោះឆ្នោតនោះគឺជាការបោះឆ្នោតត្រឹមត្រូវយុទ្ធធរក៏ដោយចុះក៏នៅតែដំណើរការបានរហូតមកដល់បច្ចុប្បន្ននោះតើមានអីផ្លៃទៅអាដាមក៏ប៉ុន្តែដល់ហេតុតែពេលវេលានឹងជិតចប់ទៅហើយចំពោះការផ្សាយដែលជាប្រយោជន៍ដល់លោកអ្នកស្ដាប់តាមរលកធាតុអាកាសខ្លីខ្ញុំបាទឆ្លៀតឱកាសនេះមុននឹងជូនវេទិកាទៅឲ្យអាដាមសំរៀងស៊ីឆ្លើយក៏ខ្ញុំសូមលាលោកអ្នកស្ដាប់ដែលស្ដាប់តាមកម្មវិធីរលកធាតុអាកាសខ្លីតែត្រឹមនេះសិនចំពោះលោកអ្នកនាងកញ្ញាដែលតាមដានស្ដាប់ការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook ឬ YouTube លោកអ្នកនាងនឹងបន្តស្ដាប់តទៅទៀតយើងនឹងបន្តកិច្ចពិភាក្សារយៈពេល30នាទីឬមួយក៏អាចលើសពីនឹងទៅទៀតប្រសិនជាចាំបាច់ហើយយើងខ្ញុំក៏មានអ្នកហៅមានអ្នកផ្ដល់លេខមកច្រើនហើយ 4-5 អ្នកហើយហើយក្រុមការងារក៏លួចខ្សឹបប្រាប់ខ្ញុំមិញថានៅពេលដែលយើងចាប់ផ្ដើមបន្តទៅទៀតនៅក្នុងការផ្សាយលើបណ្ដាញសង្គម Facebook ឬ YouTube នេះយើងនឹងហៅលោកអ្នកនាងដែលទម្លាក់លេខទូរស័ព្ទមកលើយើងនេះដើម្បីឲ្យបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងហើយនៅពេលដែលផ្សាយបន្តទៅទៀតនេះខ្ញុំបាទចង់សួរអាដាមរាំងស៊ីសំរាំងស៊ីដូចខ្ញុំបាទបានជម្រាបពីខាងដើមអាដាមបានជម្រាបមិញនេះលោកអ្នកស្ដាប់ថាការបោះឆ្នោតនៅប្រទេសកម្ពុជាបើសិនជាមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិទេសហគមន៍អន្តរជាតិនឹងប្រកាសមិនទទួលស្គាល់ហើយលោកបានប្រៀបធៀបថានៅប្រទេសភូមាក៏អញ្ចឹងដែរនៅពេលដែលមានការបោះឆ្នោតជាថ្មីម្ដងទៀតហើយបើមិនមានការចូលរួមពីគណៈបកប្រឆាំងដ៏ធំគឺគណៈបកដឹកនាំដោយអ្នកស្រីអង្សានស៊ូជីនោះគាត់សហគមន៍អន្តរជាតិនឹងបដិសេធមិនទទួលស្គាល់អីជាដើមហើយសំណួររបស់ខ្ញុំទៅកាន់អាដាមសំរៀងស៊ីនៅពេលនេះថាប្រសិនតើនៅប្រទេសកម្ពុជាយើងនឹងមានការបោះឆ្នោតរួចមកហើយដោយមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិមានការប្រកាសមិនទទួលស្គាល់ពីប្រទេសមួយចំនួនរួចទៅហើយក៏ប៉ុន្តែរបបលោកហ៊ុនសែននៅតែដំណើរការបានដោយមានចិនជួយអីជាដើមដូច្នេះតើមានអីផ្លាស់ប្ដូរទៅបើសិនជាមានការបោះឆ្នោតអាណត្តិក្រោយនេះនៅឆ្នាំ2024
2022នេះហើយមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិហើយសហគមន៍អន្តរជាតិប្រទេសមួយចំនួនប្រទេសធំៗមួយចំនួននឹងប្រកាសមិនទទួលស្គាល់ក៏ប៉ុន្តែរបបលោកហ៊ុនសែននៅតែមានជីវិតនៅតែអាចដំណើរការបានហើយសឹងតែកាចសាហាវជាងមុនផងដោយអាដាមបានជ្រាបហើយនៅក្នុងអាណត្តិនេះមានការចាប់ចងកាន់តែខ្លាំងឡើងសូម្បីតែអ្នកនិយាយអំពីបរិស្ថានក៏ចាប់សូម្បីតែកុមារមិនទាន់គ្រប់អាយុហើយមានជំងឺអូទីសឹមផងនឹងក៏ចាប់តើមានអីផ្លៃទៅបើសិនជាមានការបោះឆ្នោតអាណត្តិនេះទៀតហើយមិនមានការចូលរួមពីគណៈបកសង្គ្រោះជាតិហើយសហគមន៍អន្តរជាតិនិងបដិសេធទៀតអាដាមសូមជួយមានប្រសាសន៍មានអ្វីដែលផ្លៃគួរឲ្យកត់សម្គាល់មិនមែនអាស្រ័យលើជំហរសហរដ្ឋអាមេរិកលោកខាងលិចអីគឺជំហរប្រទេសអាស៊ានក្នុងសមាគមអាស៊ានខ្លួនឯងឥឡូវហ្នឹងអាស៊ានខ្លួនឯងហ្នឹងគឺចាប់ផ្ដើមថ្កោលទោសពួកផ្ដាច់ការនៅប្រទេសភូមាប្រជុំកំពូលចុងក្រោយនេះនៃប្រទេសដែលជាសមាជិកអាស៊ានណាគេអត់ឲ្យមេផ្ដាច់ការភូមាមកឯងជាលើកទី1មិនដែលមានទេក្នុងប្រវត្តិសាស្ត្រអាស៊ានតែងតែនិយាយថាកុំជាតិជ្រែកក្នុងកិច្ចការផ្ទៃក្នុងប្រទេសមួយទៀតអញ្ចឹងគេធ្វើរដ្ឋប្រហារឲ្យគេធ្វើទៅយើងនៅតែតំណែងរាប់អានគ្នាដូចមុនដដែលអត់ទេអត់មានរាប់អានគ្នាដូចមុនដដែលទេឥឡូវគេកាត់កាលអត់ឲ្យមកថាអ្នកឯងធ្វើរដ្ឋប្រហារអ្នកឯងចាប់មេគណៈបកប្រឆាំងយកទៅឃុំឃាំងយកទៅកាត់ទោសអ្នកឯងចង់រំលាយគណៈបកប្រឆាំងអ្នកឯងចង់បោះឆ្នោតលេងសើចអត់មានគណៈបកប្រឆាំងចូលរួមអាស៊ាននឹងឥឡូវនេះគេកាត់កាលអត់ឲ្យមកក៏ប៉ុន្តែតើករណីនេះអាចកើតមានឡើងចំពោះកម្ពុជាទេជាពិសេសនៅឆ្នាំ2022ខាងមុខនេះលោកហ៊ុនសែនខ្លាយទីជាប្រធានបដូវេនរបស់អាស៊ានប៉ប៉ុណ្ណាប៉ប៉ុណ្ណីនោះអាដាមប៉ុន្តែដល់2022ពេលបោះឆ្នោតណាពេលបោះឆ្នោតណាភូមិពួកជនប្រជាភូមិនឹងរៀបចំការបោះឆ្នោតដូចអ្វីដែលហ៊ុនសែនបានធ្វើកាលពី2018ហើយដូចដែលហ៊ុនសែនក្រុងធ្វើនៅ2023ពេលនោះនៅប្រទេសភូមាយើងដឹងមុនហើយឆ្នាំក្រោយ2022ឬដើមឆ្នាំ2023ស្រាប់តែពួកជនប្រជាការនៅភូមាបោះឆ្នោតលេងសើចអត់មានគណៈបកប្រឆាំងពិតប្រាកដតែមួយគត់ចូលរួមច្បាស់ជាមានប្រតិកម្មហើយឥឡូវមិនទាន់បោះឆ្នោតផងគេប្រតិកម្មហើយគេចាប់ផ្ដើមកាត់កាលគេអត់ឲ្យចូលរួមប្រជុំជាមួយគេហើយអានោះគាត់ថាអាស៊ានគ្នាឯងផងត្រង់តែអន្តរជាតិទាំងមូលទៀតគឺចេញអត់រួចពេលឃើញថាបោះឆ្នោតលើភូមិរបស់ឆ្នោតលេងសើចចេញអត់រួចព្រោះថ្នាក់ធំសម្រាប់ប្រទេសដែលគេអត់ទទួលស្គាល់របបដែលប្រកាសថាឈ្នះឆ្នោតលេងសើចនោះអញ្ចឹងដល់គេប្រកាសជំហរគេបែបហ្នឹងចំពោះភូមិខ្ញុំជឿថាហ៊ុនសែនយកមកគិតដែរបើគេទាត់ចោលគេកាត់កាលរបបភូមិដែលធ្វើដូចគាត់ហើយបើគាត់ហ៊ុនសែនធ្វើអញ្ចឹងទៀតគេនឹងកាត់កាលគាត់កាត់កាលហ៊ុនសែនដូចគេកាត់កាលពួកជនប្រជាភូមិអញ្ចឹងដែរអញ្ចឹងព្រឹត្តិការណ៍សំខាន់ឆ្នាំក្រោយហើយនឹងដើមឆ្នាំ2023ហ្នឹងយើងនឹងឃើញសោកខ្មៅហើយបាទអាដាមឥឡូវលោកបណ្ឌិតសេងសេរីបើតាមស្ដាប់ប្រសាសន៍របស់អាដាមសំរងស៊ីទៅថាអ្វីដែលផ្លែចំពោះការបោះឆ្នោតឆ្នាំ2022នេះដែលហេតុថាមានលំនាំរួចទៅហើយជាពិសេសការបដិសេធរបស់អាស៊ានមិនអោយមេដឹកនាំផ្ដាច់ការយោធានៅប្រទេសភូមាចូលរួមជាដើមនឹងតើអាចកើតមានឡើងនៅប្រទេសកម្ពុជាដោយដែលអាដាមសំរងស៊ីលើកប្រមាលបានទេបើតាមការវិភាគជាអ្នកនៅពីក្រៅឆាកទៅវិញបើពាក់ព័ន្ធទៅនឹងរឿងការវិវត្តប្រជាជាតិទាំងនៅក្នុងប្រព័ន្ធទាំងនៅក្នុងអន្តរជាតិអាស៊ានបានក្លាយទៅជាតំបន់ក្តៅមួយនៃការបន្ទាញបន្ទង់អំណាចវាមហាអំណាចពីរហើយការបន្ទាញបន្ទង់នៃមហាអំណាចទាំងពីរហ្នឹងក៏រួមទាំងបញ្ហានៅភូមិមាហ្នឹងនឹងក្លាយទៅជាវិញ្ញាសាដ៏សំខាន់សម្រាប់កម្ពុជានៅពេលដែលខ្លួនក្លាយទៅជាប្រធានអាស៊ានឆ្នាំ2022ហើយអំឡុងពេលដែលគេត្រូវបានគេចោទថារបបដែលកំពុងតែនឹងខ្លាយទៅជាប្រធានអាស៊ាននេះគឺជារបបផ្ដាច់ការដោយភូមិមេដែរអានេះក៏ជាសំណួរមួយដែលយើងគិតថាវាពិបាកនៅក្នុងការធ្វើអត្ថាធិប្បាយក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ចូលរួមនៅក្នុងអ្វីដែលលោកចិនចាន់បុតលើកឡើងនេះខ្ញុំផ្អែកទៅលើព្រឹកមីនេះខ្ញុំបានសម្រេចចិត្តក្នុងការសរសេរសំណួរនៅក្នុងគេហទំព័រផ្ទាល់ខ្លួនរបស់ខ្ញុំដើម្បីសួរនាំទៅទៅមតិមហាជនមួយចំនួនហើយឥឡូវនេះខ្ញុំបានចម្លើយមនុស្សប្រហែលជា130នាក់ឆ្លើយនៅសំណួរហ្នឹងហើយចម្លើយហ្នឹងខ្ញុំបែងចែកជា2ហើយជាចម្លើយដែលគួរឲ្យចាប់អារម្មណ៍ទី1គាត់ថាគាត់ចង់ឲ្យមានការផ្លាស់ប្ដូរតាមរយៈវត្តមានគណៈបក្សសង្គ្រោះជាតិដែលនឹងអាច
ត្រឡប់ចូលមកសេវាននយោបាយកម្ពុជាឆ្នាំ2022-2023 អានេះគឺជាចម្លើយមួយចម្លើយមួយទៀតដែលសំខាន់ហ្នឹងក៏ឃើញថាមានអ្នកឆ្លើយមិនតិចដែរថាចង់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននិងអហិង្សាប៉ុន្តែមិនសំខាន់ថាមានវត្តមានសង្គ្រោះជាតិឬក៏មិនសង្គ្រោះជាតិទេចំណុចត្រង់នេះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ហើយខ្ញុំក៏ចង់ធ្វើការផ្ដល់នៅ scenario មួយចំនួនជាពិសេសថាតើគណៈបក្សសង្គ្រោះជាតិឬក៏ចលនាប្រជាធិបតេយ្យដែលកំពុងតែតស៊ូប្រកួតប្រជែងដណ្ដើមអំណាចជាមួយនឹងគណៈកម្មការអំណាចនេះនឹងមានប្រមាណច្រកដែលអាចត្រឡប់ចូលសាវៀននយោបាយនៅកម្ពុជាឡើងវិញខ្ញុំចង់ស្ដាប់ scenario របស់លោកបណ្ឌិតហើយខ្ញុំជឿថាលោកអ្នកស្ដាប់ក៏ប្រកាសជាចង់ដឹងដែរតើមាន scenario អ្វីខ្លះមានច្រកណាខ្លះដែលគណៈបក្សសង្គ្រោះជាតិអាចវិលត្រឡប់ចូលទៅក្នុងឆាកនយោបាយប្រទេសកម្ពុជាវិញខ្ញុំផ្ដល់ជូន scenario 3 ធំ scenario ទី1គឺតស៊ូបន្តតស៊ូនៅក្នុងការទៀមទាឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញដើម្បីបន្តស្មារតីសមរង្ស៊ីកឹមសខាតែមួយព្រោះយើងឃើញថានៅពេលដែលតំរាស៊ីកឹមសខាជាមនុស្សតែមួយស្មារតីមួយនេះបានធ្វើឲ្យពលរដ្ឋរួមទាំងខ្ញុំដែរមានជំនឿថានឹងអាចមានការផ្លាស់ប្ដូរបបនយោបាយនៅកម្ពុជាក៏ប៉ុន្តែអ្វីដែលសំខាន់គឺឥឡូវនេះដើម្បីឲ្យអាចណាប៉ាសង្គ្រោះជាតិរស់ឡើងវិញកូនសោមិនមែននៅលើសង្គ្រោះជាតិទេកូនសោគឺនៅលើរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយអ្វីដែលសំខាន់នេះសង្គ្រោះជាតិនៅសល់តែយន្តការមួយគត់ដែលអាចមានឥទ្ធិពលទៅដល់ការសម្រេចចិត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគឺយន្តការអន្តរជាតិដូច្នេះហើយបើសិនជាក្នុងករណីគណៈបក្សសង្គ្រោះជាតិធ្វើការសម្រេចចិត្តទៅឈរនៅលើមូលដ្ឋានដើម្បីនៅឈរនៅលើមូលដ្ឋានតស៊ូដើម្បីឲ្យសង្គ្រោះជាតិរស់ឡើងវិញហានិភ័យដែលសង្គ្រោះជាតិនឹងអាចប្រឈមគឺมันមានឱកាសនៅក្នុងការត្រឡប់ចូលរួមការបោះឆ្នោតឆ្នាំ2022-2023 អានេះជាសេណារីយ៉ូទី1សេណារីយ៉ូទី2ខ្ញុំឃើញថាកន្លងមកពីឆ្នាំ2013ជាបទពិសោធន៍មួយគឺតាមរយៈការលើកលែងទោសរបស់ព្រះមហាក្សត្រដែលស្នើចេញពីនាយករដ្ឋមន្ត្រីក៏ប៉ុន្តែកន្លងមកយើងឃើញថាអេដាមសមរង្ស៊ីផ្ទាល់ក៏បានដឹងរឿងហ្នឹងដែរថារវាងអេដាមជាមួយនឹងព្រះមហាក្សត្រមានអរិយភាពនឹងគ្នាហើយដែលខ្ញុំមើលឃើញថាច្រកនេះហាក់ដូចជាពិបាកបន្តិចដើម្បីអាចឲ្យព្រះមហាក្សត្រលើកលែងទោសឡើងវិញហើយអាចអនុញ្ញាតឲ្យអេដាមសមរង្ស៊ីក៏ដូចជាមន្ត្រីជាន់ខ្ពស់ដែលជាប់ទោសកំពុងតែជាប់ទោស9នាក់ហ្នឹងត្រឡប់មកសេវានយោបាយឡើងវិញអញ្ចឹងសញ្ញាសេណារីយ៉ូទី2នេះក៏ជាសេណារីយ៉ូមួយដែលមានលទ្ធភាពនៅក្នុងការអាចទៅរួចក៏ប៉ុន្តែវាមានកត្តាច្រើនណាស់ដែលជាកត្តាឧបសគ្គចំណុចសៀមជាសេណារីយ៉ូទី3ដែលខ្ញុំគិតថាខ្ញុំគិតថាវាមាន possibility វាមានលទ្ធភាពនឹងអាចកើតឡើងច្រើនបានគឺការរៀបចំឲ្យមានឲ្យរស់ឡើងវិញឬក៏ដំណើរការឡើងវិញនៃគណៈបកភ្លើងទៀនជាមួយនឹងគណៈបកសិទ្ធិមនុស្សក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺនៅពេលដែលគណៈបកភ្លើងទៀនហើយនៅគណៈបកសិទ្ធិមនុស្សនេះដំណើរការរៀបចំដំណើរការឡើងវិញគឺវាបង្ហាញសញ្ញាទី3ដែលវាពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រឬក៏សញ្ញាយោមួយនេះទី1គឺបង្ហាញពីការបែកបាក់រវាងសមរង្ស៊ីកឹមសខាដោយសារតែសង្គ្រោះជាតិកើតចេញពីលើងទៀនជាមួយនឹងសិទ្ធិមនុស្សបង្កើតនៅកូនមួយដែលឈ្មោះថាសង្គ្រោះជាតិចំណុចទី2ទោះបីជាអ្វីដែលសំខាន់នឹងឲ្យត្រូវតែគូពិចារណាទោះបីជាលើងទៀនចេញអាចដំណើរការចូលរួមការបោះឆ្នោតបានបើមិនជាក្នុងករណីមេដឹកនាំគណៈបក្សសង្គ្រោះជាតិឬក៏មេដឹកនាំប្រជាធិបតេយ្យនឹងជ្រើសរើសសេណារីយ៉ូទី3សំខាន់នឹងគណៈដឹកនាំ9រូបជាពិសេសមកពីខាងអាយដមសមរង្ស៊ីនឹងគឺមិនអាចចូលរួមការបោះឆ្នោតបានទេដោយសារតែជាប់ទោសអានេះគឺជារឿងមួយដែលនឹងអាចកើតឡើងក៏ប៉ុន្តែមានចំណុចមួយដែលខ្ញុំគិតថាច្រកនេះអាចទៅរួចហើយនឹងអាចត្រឡប់ចូលមកក្នុងសាវៀននយោបាយយ៉ាងហោចណាស់ខ្ញុំមិនគិតថាអាចឈ្នះឆ្នាំ2022-2023 ទេក៏ប៉ុន្តែយ៉ាងហោចណាស់ក៏បានទីតាំងត្រឡប់មកវិញឥឡូវនេះយើងដឹងហើយថាសង្គ្រោះជាតិដាច់ក្បាលដាច់កតុយខ្លួននៅក្នុងស្រុកកតុយនៅក្នុងស្រុកក្បាលនៅក្រៅប្រទេសអញ្ចឹងហើយហើយបែកគ្នាទៅទៀតដូច្នេះអ្វីដែលសំខាន់នឹងបើសិនជាក្នុងករណី
ភ្លើងទៀនជាមួយនឹងសិទ្ធិមនុស្សសម្រាប់ចិត្តចូលរួមការបោះឆ្នោតហើយមិនអាចបានសំឡេងលើសពី 50% ទេអានឹងក៏មិនអាចរៀបចំរដ្ឋាភិបាលបានដែរអញ្ចឹងហើយអ្វីដែលសំខាន់នឹងគឺអ្វីដែលខ្ញុំបារម្ភក្រែងលោគណៈបកសិទ្ធិមនុស្សជាមួយនឹងគណៈបកភ្លើងទៀននេះមិនចេះឆ្លោះគ្នាមានតែឆ្លោះគ្នាមែនតើហើយចុងក្រោយមិនអាចរួមរុំគ្នាបានតែខ្ញុំនៅជឿថានឹងអាចមានការរួមរុំក្រោយការបោះឆ្នោតបើមិនជាក្នុងករណីរួមរុំគ្នាមានសម្លេងគ្រប់គ្រងលើសពី 50% អាហ្នឹងគណៈបកទាំងពីរនេះអាចរៀបចំរដ្ឋាភិបាលបានហើយអញ្ចឹងសេណារីយ៉ូទាំង3នេះគឺមានគេថាចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានផ្សេងគ្នាហើយអ្វីដែលជាសេណារីយ៉ូនេះគឺការសម្រេចចិត្តធំគឺនៅលើថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិដែលកំពុងតែតស៊ូនយោបាយនៅកម្ពុជាបច្ចុប្បន្នបាទអរគុណលោកសេងសេរីដែលបានលើកឡើងពីសេណារីយ៉ូទាំង3នេះតើអាចមានសេណារីយ៉ូទី4បានទេយើងលើកករណីគណៈបកថៃរថៃរបស់លោកតាក់ស៊ីននៅពេលដែលរដ្ឋាភិបាលរំលាយគណៈបកនេះចោលហើយបន្ទាប់មកទៀតមានការបោះឆ្នោតអាណត្តិថ្មីគេបានទៅបង្កើតគណៈបកថ្មីមួយទៀតអត់ហៅថាថៃរថៃទីគេហៅជាគណៈបកភឿថៃហើយគណៈបកភឿថៃនឹងអត់ឃើញមានថាជាអ្នកណាឈរឈ្មោះជានាយករដ្ឋមន្ត្រីអីទេគឺគេបង្កើតចោលចឹងទៅចុះឈ្មោះចោលចឹងទៅនៅពេលដែលមុនការបោះឆ្នោត2ខែកាលនឹងបោះឆ្នោតនៅប្រទេសថៃកាលនោះគឺនៅម្ដុំខែ7នៅម្ដុំខែ5ស្រាប់តែលេចចេញប្អូនស្រីបង្កើតរបស់លោកតាក់ស៊ីនឈិនវ៉ាត់គឺអ្នកស្រីយីងឡាក់អីជាដើមចេញឈ្មោះមកកដាលទីមកដែលភ្ញាក់ផ្អើលមកនៅចុងបញ្ចប់នៅពេលដែលចាប់ផ្ដើមឃោសនាបោះឆ្នោតរួចទៅហើយនៅពេលនឹងមនុស្សចាប់ផ្ដើមបោះឆ្នោតឲ្យគណៈបកភឿថៃដែលជាអតីតគណៈបកថៃរថៃរបស់លោកតាក់ស៊ីនឈិនវ៉ាត់នឹងហើយក៏ដូចយើងដឹងទាំងអស់គ្នាហើយគណៈបកនឹងក៏ឈ្នះភ្លុកទឹកភ្លុកដីទៅយីងឡាក់ឈិនវ៉ាត់ដែលជាប្អូនស្រីបង្កើតរបស់លោកតាក់ស៊ីននឹងក៏ឡើងកាន់ជានាយករដ្ឋមន្ត្រីទៅធ្វើទៅបន្តក្រោយមកទៀតក៏មានការធ្វើរដ្ឋប្រហារជាដើមក៏ដោយចុះប៉ុន្តែតើសេណារីយ៉ូនេះអាចកើតមានឡើងបានទេអត់ច្រកភ្លើងទៀនទេអត់ច្រកសិទ្ធិមនុស្សទេប៉ុន្តែច្រកអីថ្មីមួយនៅពេលដែលជិតបោះឆ្នោតបានមានការបង្ហាញការគ្រប់គ្រងពីមេដឹកនាំគណៈបកទាំងពីរអាចសេណារីយ៉ូទី4នឹងអាចកើតមានឡើងបានទេលោកសេងសេរីយើងឃើញមានពាក្យចចាមអារ៉ាមជាពិសេសតទៅទៅនឹងគណៈបកបេះដូងជាតិក៏ប៉ុន្តែមកដល់ពេលនេះហើយយើងមិនទាន់ឃើញមានសញ្ញាថាបេះដូងជាតិត្រូវបានអនុញ្ញាតដោយក្រសួងមហាផ្ទៃនៅឡើយទេអញ្ចឹងហើយពាក្យចចាមអារ៉ាមដែលកើតឡើងថាមានអាយដាមសំរងស៊ីនៅពីខាងក្រោយគណៈបកសង្គ្រោះជាតិនេះក៏ប្រហែលជារដ្ឋាភិបាលសង្ស័យហើយមិនមានភាពក្លាហាននៅក្នុងការអនុញ្ញាតប៉ុន្តែគាត់គ្រាន់តែគន់ថាគណៈបកថៃរបស់លោកតាក់ស៊ីនគឺកើតឡើងចេញពីមនុស្សតែមួយដោយឡែកគណៈបកសង្គ្រោះជាតិនៅកម្ពុជាដែលអាចមានកម្លាំងគ្រប់គ្រងពាក់កណ្ដាលប្រទេសស្ទើរតែស្មើឬក៏ស្មើជាមួយនឹងគណៈបកកណ្ដាលអំណាចនេះគឺកើតចេញពីការចងសម្ព័ន្ធភាពគឺមានន័យថាដូចរៀបការរវាងគណៈបកភ្លើងទៀនជាមួយនឹងគណៈបកសិទ្ធិមនុស្សដូច្នេះអ្វីដែលសំខាន់នៅពេលដែលឧបមាថាបើសិនជាសេណារីយ៉ូទី4ដោយដែលពាក្យចចាមអារ៉ាមលើកឡើងនេះថាតើអ្នកណាដែលអាចជាតំណាងហើយមានការទុកចិត្តពីភាគីទាំងខាងភ្លើងទៀនហើយនិងខាងសិទ្ធិមនុស្សក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងឃើញថាសេណារីយ៉ូទី4នេះក៏មិនអាចចេញបានដែរដោយសារតែមកដល់ពេលនេះទៅហើយគណៈបកដែលត្រូវបានគេសង្ស័យត្រូវបានរដ្ឋាភិបាលសង្ស័យតែជាចាមអារ៉ាមថាមានអាយដាមសំរងស៊ីនៅពីក្រោយហ្នឹងគឺមិនត្រូវបានអនុញ្ញាតឲ្យកើតនៅឡើយទេបាទមានន័យថាដូចសម្លាប់ដូចពងទាកូនអញ្ចឹងមានន័យថាមិនទាន់ញាស់ផងគឺស្ងោបាទអាដាមលោកបណ្ឌិតសេងសេរីសេណារីយ៉ូទាំង3របស់លោកហើយនឹងអាចមានសេរីយ៉ាទាំង4នេះការវិភាគរបស់លោកបណ្ឌិតវិញមុននឹងបកគលនីតិនេះជូនអាដាមសំរងស៊ីតើសេណារីយ៉ូណាមួយដែលលោកបណ្ឌិតសេងសេរីគិតថាអាចនឹងមានច្រកចេញច្រើនបើតាមលោកបណ្ឌិតសេងសេរីមានប្រសាសន៍មិញថាគឺសេណារីយ៉ូទី3អាចមានលទ្ធភាពច្រើនជាងគឺមានន័យថាភ្លើងទៀនរស់ឡើងវិញទៅចូលរួមបោះឆ្នោតទៅដោយឯកជនដោយឡាយទៅហើយសង្គ្រោះសិទ្ធិមនុស្សនឹងក៏បើកឡើងវិញទៅហើយតាមពិតនឹងអាចច្រកចេញជារបៀបច្រកចេញភ្លើងទៀនជាច្រកចេញគណៈបកសិទ្ធិមនុស្សនឹងតាមពិតនឹងគឺជាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បាននឹងឯតា
ជាទូទៅនឹងគាត់តែងតែប្រកាសនឹងតែគាត់តែងតែមិនចង់ឲ្យមានគណៈបកសង្គ្រោះជាតិយើងទាំងអស់គ្នាដឹងហើយសង្គ្រោះជាតិគឺជាការបូកចូលគ្នារវាងគណៈបក2ហើយយើងធ្លាប់ឮហើយ1បូក1មិនមែនចេញ2ទេ1បូក1ចេញជា57 58ក៏អីអីជាដើមអញ្ចឹងទៅអាហ្នឹងហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចហើយការដែលចេញភ្លើងទៀនការដែលចេញសិទ្ធិមនុស្សនឹងហើយគឺជាច្រកដែលលោកនាយករដ្ឋមន្ត្រីចង់បានដូច្នេះមិនមានន័យថាកំពុងតែធ្វើទៅតាមបើសិនជាអាច្រកទី3ហ្នឹងមិនមានន័យថាកំពុងតែធ្វើតាមអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគូសវាឲ្យចង់បានទេលោកបណ្ឌិតសេងសេរីជាសេណារីយ៉ូខ្ញុំគិតថាវាអាចជាច្រកចេញមួយដ៏សំខាន់ប៉ុន្តែអ្វីដែលសំខាន់នៅក្នុងស្ថានភាពបច្ចុប្បន្ននេះគឺគណៈបក្សសង្គ្រោះជាតិមិនមែនប្រកួតប្រជែងជាមួយនឹងគណៈបក្សប្រជាជនទេគឺគណៈបក្សសង្គ្រោះជាតិកំពុងតែប្រកួតប្រជែងជាមួយនឹងពេលវេលាឥឡូវនេះមកដល់ពេលនេះហើយហើយគណៈបក្សសង្គ្រោះជាតិកំពុងតែខកខានមិនបានពិនិត្យបញ្ជីឈ្មោះរបស់ឆ្នោតដូច្នេះអ្វីដែលសំខាន់ខ្ញុំសូមអនុញ្ញាតផ្ដល់នៅឧទាហរណ៍ងាយថាឥឡូវនេះបើយើងពឹងទៅលើចម្លើយដែលខ្ញុំបានសួរចំនួនមនុស្សដែលឆ្លើយ100នាក់ជាងហ្នឹងគឺមនុស្សចង់មានការផ្លាស់ប្ដូរអញ្ចឹងហើយឥឡូវនេះបើយើងធៀបសង្គ្រោះជាតិឬធៀបនយោបាយកម្ពុជាដូចជាអាហារមកតុកដែលមានតាំងពីអាហារដែលសំខាន់ដែលពលរដ្ឋចង់ហូបជាងគេនោះមានពីរមុខមានជាឧទាហរណ៍ថាមានម្ជូរគ្រឿងជាមួយនឹងម្ជូរយួនចុះយ៉ាងហើយឥឡូវនេះអ្នកដែលគ្រប់គ្រងតុកអាហារនេះមានតាំងពីគ្រឿងខ្លាំងមកអីប៉ុន្តែក្នុងមានអ្នកដែលគ្រប់គ្រងតុកអាហារនេះគេអត់ឲ្យសម្លម្ជូរគ្រឿងនៅជាសម្លម្ជូរគ្រឿងគេឲ្យដាក់បន្លែផ្សេងហើយនឹងសាច់ផ្សេងអញ្ចឹងសំខាន់បើសិនជាក្នុងករណីសង្គ្រោះជាតិมันអាចចូលតុកនយោបាយมันមានន័យថាมันអាចចូលនៅក្នុងពិធីជប់លៀងនឹងបានទេហើយកំពុងឲ្យពលរដ្ឋកំពុងតែស្រេកឃ្លានខ្ញុំគិតថាប្រហែលជាពលរដ្ឋអាចទៅហូបសម្លម្ជូរយួនទៅហូបគ្រឿងខ្លែមសណ្ដែកដីជ្រក់ស្ពៃដែលខ្ញុំសូមអធិស្ឋានថាខ្ញុំសូមសម្ដៅទៅលើគណៈបកតូចតូចមួយចំនួនដូច្នេះអ្វីដែលខ្ញុំបារម្ភហើយខ្ញុំគិតថាវាអាចទាន់ពេលវេលានោះគឺមានតែការរៀបចំព្រោះគណៈបកភ្លើងទៀនឬគណៈបកសិទ្ធិមនុស្សនេះមិនទាន់អស់សុពលភាពទេគ្រាន់តែធ្វើសមាជអាចចូលរួមការបោះឆ្នោតបានភ្លាមអញ្ចឹងហើយអ្វីដែលសំខាន់គឺមេដឹកនាំឬក៏ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិត្រូវថ្លឹងថ្លែងថាតើការត្រឡប់ចូលរបស់ភ្លើងទៀនឬក៏សិទ្ធិមនុស្សនេះគួរណាចំណេញជាងបើធៀបជាមួយនឹងការមិនអាចចូលរួមការបោះឆ្នោតបើសិនជានៅបន្តការតស៊ូខ្ញុំអ្វីដែលជាការវិភាគរបស់ខ្ញុំបារម្ភខ្លាំងលោកមិនមានឱកាសនៅក្នុងការចូលរួមការបោះឆ្នោតឆ្នាំ2022 2023ទោះបីជាលទ្ធផលនៃការបោះឆ្នោតត្រូវអន្តរជាតិទទួលស្គាល់មិនទទួលស្គាល់អានឹងរឿងដូចឡែកក៏ប៉ុន្តែអ្វីដែលសំខាន់ឥឡូវនេះសូម្បីតែប្រទាយដែលសង្គ្រោះជាតិឈរជើងដើម្បីអាចដោះបដាលអាចហ្វឹកហាត់កងទ័ពរបស់ខ្លួនដើម្បីចូលរួមប្រកួតប្រជែងនៅក្នុងផ្សេងវិនយោបាយឆ្នាំ2022 2023នេះសឹងតែមិនមានទៅហើយអញ្ចឹងថាតើគួរតែធ្វើរមជ្ឈបាយដើម្បីកសាងប្រទាយនៅក្នុងឆ្នាំ2022 2023ឬក៏មិនចូលរួមអានឹងវាជាការសម្រេចចិត្តផុសថ្នាក់ដឹកនាំផុសសង្គ្រោះជាតិបាទបាទអរគុណឥឡូវនេះមុននឹងផ្ដល់ឱកាសជូនអាដាមសំរងស៊ីដើម្បីឆ្លើយតកតងទៅនឹងសេណារីយ៉ូណាខ្លះដែលគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតឬមួយក៏ចូលរួមក្នុងឆាកនយោបាយនៅប្រទេសកម្ពុជាឡើងវិញនេះខ្ញុំបាទសូមអញ្ជើញលោកមុំផលដែលយើងបានភ្ជាប់មកសន្ទុះហើយពីប្រទេសកម្ពុជាសូមទូសលោកមុំផលដែលទុកឲ្យលោកចាំយូដែលហេតុថាកិច្ចពិភាក្សាយើងពេលដើម្បីងាកមកលោកមិនបានសោះឥឡូវងាកមកបានហើយសូមអញ្ជើញលោកមុំផលសូមអញ្ជើញបាទបាទអ្នកទូលោកជនចន្ទបុត្រឯងទីទូលោកប្រធានទីចំហាយផងហើយនឹងលោកសេងសេរីផងបាទខ្ញុំមានសំណួរមួយទៅទៅលោកសេងសេរីនឹងដូចជាលោកប្រធានដែរតើមកដល់ម៉ោងនេះពេលនេះគួរធ្វើយ៉ាងណាមានមធ្យោបាយបែបណាយុទ្ធសាស្ត្របែបណាវិធីសាស្ត្របែបណាដំណោះស្រាយបែបណាដើម្បីចូលរួមបោះឆ្នោតនេះពីមុខ2022ពីព្រោះប្រជាប្រដ្ឋលោកតន្ទឹងរងចាំ5ឆ្នាំមិនមែន5ថ្ងៃទេកុំឲ្យលោកមានការអល់អាយរេរេចិត្តពីព្រោះមានគណៈបកដែលលោកមិនបានបោះឆ្នោតឲ្យជូននោះទេលោកនឹងមានបបិសារយាជាក់ស្ដែងពីកន្លងមកលោកមានបបិសារយានេះឆ្នាំកន្លងមកនេះទីចុងក្រោយនេះសូមខ្ញុំសូមសំណូមពរដែរដល់បងប្អូនអ្នកស្នាអាជីពគ្រប់គណៈបកទាំងអស់សូមគុំរិះគន់គ្នាអីបងប្អូនអ្នកស្នាអាជីពពីគូរឿងយករឿងជាតិជាធំមកធ្វើដំណោះស្រាយក្នុងដំណាក់កាលនេះជាដំណាក់កាលយើងគិតគូររឿងជាតិគុំបងប្អូនសុខរិះគន់គ្នាថាយើងសូមសំណូមពរដល់
វិជ្ជាអសីសេរីដែរលោកជឿនច័ន្ទបុត្រនិងសហការីទាំងអស់សូមលោកបានតាមមកឃ្លាក៏បានពីរឃ្លាក៏បានហើយសូមលោកចាក់បទចម្រៀងចម្លែកឈាមខ្មែរឲ្យមិនមែនថាបានទាំងស្រុងទេឲ្យក្បាលបទក៏បានឬដោយកន្លែងណាក៏បានឲ្យបានជាបទចម្រៀងបទចម្លែកឈាមខ្មែរសូមអរគុណសូមជម្រាបសួរលោកជឿនទីឆ្ងាយបាទអរគុណជម្រាបលាបាទអរគុណតាមពិតសំណួររបស់លោកមុំផលក៏ជាសំណួររបស់ខ្ញុំបាទទៅអាដាមសំរងស៊ីដែរតាំងពីបើកក្បាលដំបូងមកធ្វើយ៉ាងណាដើម្បីចូលបានក្នុងការបោះឆ្នោតនៅឆ្នាំមុខនេះឬមួយក៏ចូលវិលត្រឡប់ចូលក្នុងឆាកនយោបាយមានសានសេណារីយ៉ូ3ដែលលោកសេងសេរីលើកឡើងហើយអាចមានសេណារីយ៉ូទី4ដែលខ្ញុំបាទបានលើកឡើងអាដាមតើសេណារីយ៉ូណាមួយដែលអាដាមអាចនឹងទទួលយកបានឬមួយមានសេណារីយ៉ូអ្វីថ្មីទៀតដែរខ្ញុំគ្រាន់តែសូមសង្ខេបឡើងវិញអ្វីដែលលោកបណ្ឌិតសេងសេរីលើកឡើងសេណារីយ៉ូទី1គឺថាបន្តការតស៊ូបន្តស្មារតីកឹមសុខាសំរងស៊ីជាមនុស្សតែមួយទី2ទៀតនឹងគឺថាមានការលើកលែងពីសូមការលើកលែងពីព្រះមហាក្សត្រដូចដំណាក់កាលឆ្នាំ2013សេណារីយ៉ូទី3គឺចូលតាមច្រកគណៈបកភ្លើងទៀនចូលតាមច្រកគណៈបសិទ្ធិមនុស្សឬក៏មានអាចមានសេណារីយ៉ូទី4មានគណៈបថ្មីឯណាមួយទៀតហើយជិតដល់ការបោះឆ្នោតហើយមានការគ្រប់គ្រងពីអាដាមទាំងពីរពីអាដាមសំរងស៊ីពីអាដាមកឹមសុខាតាសេណារីយ៉ូ3 4នេះណាមួយដែលអាចជាជំរើសរបស់គណៈបសង្គ្រោះជាតិជាជំរើសរបស់អាដាមក្នុងនាមជាប្រធានស្ដីទីឬមួយក៏អាចមានជំរើសអីថ្មីទៀតសូមអញ្ជើញអាដាមមានសេណារីយ៉ូច្រើនទៀតបាទតែថ្មីចេះក៏មានអាគួបផ្សំយកពីសេណារីយ៉ូមួយបន្តិចពីសេណារីយ៉ូមួយទៀតបន្តិចគួបផ្សំសេណារីយ៉ូជាច្រើនបង្កើតជាសេណារីយ៉ូថ្មីមួយទៀតក៏បានដែរតែច្បាស់ជាមានការភ្ញាក់ផ្អើលខ្ញុំសូមជូនឧទាហរណ៍មួយកាលពីឆ្នាំ2013មាតុភូមិនិវត្តន៍របស់ខ្ញុំអ្នកសង្កេតការខ្លះអត់បានទទួលព័ត៌មានក្បោះក្បាយទេចេះតែថាកុំតែហ៊ុនសែនសរសេរលិខិតទៅព្រះមហាក្សត្រឲ្យលើកលែងទោសឲ្យខ្ញុំបានបើកផ្លូវឲ្យខ្ញុំវិលត្រឡប់មកប្រទេសកម្ពុជាវិញខុសស្រឡះខ្ញុំសំរងស៊ីបានផ្ដួចផ្ដើមគំនិតមុនគេទាំងអស់គ្មានព្រះមហាក្សត្រណានឹកឃើញលើកលែងទោសឲ្យខ្ញុំទេហើយខ្ញុំមិនទទួលទេអាការលើកលែងទោសខ្ញុំមិនដែលមានទោសអីផងណាហើយគ្មានហ៊ុនសែនណានឹកឃើញថាឥឡូវហ្នឹងនឹងសរសេរសវត្តទៅព្រះមហាក្សត្រដើម្បីឲ្យខ្ញុំវិលត្រឡប់មកសង្កាត់ប្រសាអាដាមលោកហ៊ុនសែនមានប្រសាសន៍ថាដែលហេតុតែពេលនឹងឯងឪពុកគាត់ស្លាប់ហើយគាត់ចង់ធ្វើអំពើមួយនៅពេលដែលឱកាសដែលឪពុកគាត់ស្លាប់បានសុខចិត្តលើកលែងទោសអាដាមខុសស្រឡះអានេះជាលេសរបស់ហ៊ុនសែនគាត់ចង់ជៀសវាងភាពអាម៉ាស់ពីព្រោះខ្ញុំបានសរសេរទៅប្រទេសដែលជាហត្ថលេខានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថាមុននឹងបោះឆ្នោតខែកក្កដា2013គេអត់ឲ្យប្រធានគណៈបកសង្គ្រោះជាតិចូលរួមគេនិរទេសឲ្យនៅក្រៅតើប្រទេសដែលជាហត្ថលេខីចាត់ទុកថាការបោះឆ្នោតនឹងត្រឹមត្រូវឬអត់បើអ្នកឯងចាត់ទុកថាជាការបោះឆ្នោតត្រឹមត្រូវខ្ញុំអត់មានចំណឿអញ្ចឹងខ្ញុំនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញឲ្យហ៊ុនសែនចាត់ហើយពេលនឹងបោះឆ្នោតឃើញថាប្រធានគណៈបកប្រឆាំងពិតប្រាកដតែមួយគត់នៅក្នុងគុកតើលោកហ៊ុនសែនគាត់នឹងអះអាងយ៉ាងម៉េចថាគាត់ឈ្នះឆ្នោតដោយចាប់ប្រធានគណៈបកសង្គ្រោះជាតិយកទៅដាក់ពន្ធនាគារអញ្ចឹងហើយបានខ្ញុំបានប្រកាសខ្ញុំធ្វើសន្និសីទកសែតមួយថាអត់ចាំព្រះមហាក្សត្រលើកលែងទោសទេខ្ញុំនឹងទៅខ្ញុំទៅឆៅទៅឆៅហ្មងស្រាប់តែពេលហ្នឹងណារដ្ឋាភិបាលហ៊ុនសែនណាផ្ញើសារមកឲ្យខ្ញុំប្រាប់ថាអៃដាមកុំអាលមកគេរៀបចំជូនអៃដាមហើយពីព្រោះហ៊ុនសែនខ្វះគេអ្នកណាគេអ្នកទេសបុតទៅអៃដាមពេលហ្នឹងដូចជាក្រសួងការបរទេសឬមួយផ្ដាំផ្ញើតាមអ្នកនឹងចិត្តស្និទ្ធជាមួយហ៊ុនសែនប្រាប់ខ្ញុំអាចរកឯកសារឃើញវិញទាំងអស់ថាកុំអាលមកសុំអៃដាមពន្យាពេលបន្តិចគេគង់ទៅរៀបចំឯងអញ្ចឹងមានន័យថាខ្ញុំអ្នកប្រួយផ្ដាំគណិតពីព្រោះខ្ញុំគិតខ្ញុំថាព្រោះខ្ញុំទៅខ្ញុំកាលនោះគេកាត់ទោសឲ្យជាប់គុកនៅប្រហែលឆ្នាំឯងខ្ញុំទៅវាមានលទ្ធភាពតាពីព្រោះហ៊ុនសែនចាប់យកខ្ញុំយកទៅដាក់ពន្ធនាគារអាការបោះឆ្នោតនឹងគឺលេងសើចគេពេបមុខហ៊ុនសែនពេបមាត់ថាហ៊ុនសែននឹងឈ្នះដោយចាប់ប្រធានគណៈបកប្រឆាំងយកទៅឃុំឃាំងលទ្ធភាពទី2
អត់ហ៊ានចាប់ខ្ញុំខ្ញុំដើមសេរីក្នុងប្រទេសកម្ពុជាអានោះហ៊ុនសែនអមតែឃើញកាត់ទោសគេឥឡូវនឹងគេមកអត់ហ៊ានចាប់គេអញ្ចឹងហើយភាពណាមួយក៏ហ៊ុនសែនអមដែរចាប់ខ្ញុំក៏ហ៊ុនសែនអមការបោះឆ្នោតនឹងអត់មានតម្លៃមិនចាប់ខ្ញុំក៏ហ៊ុនសែនអមចង់កាត់ទោសខ្ញុំប៉ិនអត់ហ៊ានចាប់ខ្ញុំអញ្ចឹងហើយបានហ៊ុនសែនឆ្លើយមកវិញប្រាប់ឲ្យគ្នាគាត់ទៅហ៊ុនសែនទៅសេមកខ្ញុំទៀតក្រោយថាចាំផ្លែតរៀបចំហើយគាត់នឹងសរសេរសបុតទៅព្រះមហាក្សត្រព្រោះគាត់យកលេសថាឪពុកគាត់ស្លាប់តានាងស្លាប់ពេលនោះថាគាត់ចង់ធ្វើបុណ្យផលសុទ្ធអានឹងរបស់ហ៊ុនសែនវាគាត់អស់មានជំនឿបានគាត់ទៅសុំព្រះមហាក្សត្រឲ្យខ្ញុំបើកផ្លូវឲ្យខ្ញុំចូលឲ្យខ្ញុំមកដោយស្រួលដោយមិនឲ្យហ៊ុនសែនបាក់មុខនឹងជាការពិតអញ្ចឹងនឹងគេហៅថាជាការភាក់ផ្អើលស៊ីសងនឹងការព្រួយផ្ដើមគំនិតរបស់យើងបើយើងព្រួយផ្ដើមគំនិតឲ្យសមហេតុសមផលត្រូវជ្រុងរបស់វាស្របតាមពេលវេលារបស់វានឹងនាំមកមានការភាក់ផ្អើលដោយមាតុភូមិនិវត្តរបស់ខ្ញុំឆ្នាំ2013គឺដោយសារការព្រួយផ្ដើមរបស់ខ្ញុំម្នាក់ឯងសុទ្ធហើយដោយសារការហ៊ុនសែនភ័យខ្លាចអាម៉ាស់ពេលដូចខ្ញុំមកឥឡូវនេះថ្ងៃ9វិច្ឆិកាពិភពទី2នៃការប៉ុនប៉ងរបស់ខ្ញុំកាលពីឆ្នាំ2019ខ្ញុំប្រាប់ទៅហ៊ុនសែនហើយខ្ញុំផ្សព្វផ្សាយសារនយោបាយមួយថាហ៊ុនសែនឯងសូមឲ្យមានភាពក្លាហានឲ្យមានភាពថ្លៃថ្នូរឲ្យមានភាពរលូនចង់ចាប់សំរងស៊ីប្រហែលខែចុងក្រោយនេះចេញដេកាតាមចាប់ខ្ញុំតកោលទោសខ្ញុំឲ្យតឡាកាយ៉ងគាត់កាត់ទោសខ្ញុំបណ្ដឹងជាប្រមាណកំណើឥឡូវខ្ញុំថាខ្ញុំនឹងទៅស្អែកឆានស្អែកខ្ញុំឡើងទៅបាត់ហោះប៉ុន្តែដើម្បីឲ្យខ្ញុំទៅបានតើតាហ៊ុនសែនលើកអាបំរាមកុំឲ្យក្រុមហ៊ុនអាកាសចរដឹកខ្ញុំហ៊ុនសែនគម្រាមកំហែងថាបាញ់ទម្លាក់កប៉ាល់ហោះដែលហ៊ានដឹកខ្ញុំក្រុមហ៊ុនអាកាសចរអត់ហ៊ានដឹកខ្ញុំទេអញ្ចឹងឲ្យលើកបំរាមនឹងទៅអានោះបាទខ្ញុំអាចជិះយន្តហោះទៅដល់ប្រទេសកម្ពុជាចុះនៅពូជតុងពេលណាក៏បានដែរទី2សូមឲ្យហ៊ុនសែនឈប់អង្វរប្រាប់ទៅនាយករដ្ឋមន្ត្រីថៃថាឥឡូវឲ្យសំរងស៊ីមកចុះយើងភាគីកម្ពុជាមិនរារាំងមិនស្នើឲ្យថៃទុកស្កាត់ដំណើរសំរងស៊ីវិលត្រឡប់មកប្រទេសកម្ពុជាដោយឆ្លងកាត់ដែនដីប្រទេសថៃនោះទេព្រោះហ៊ុនសែនធ្វើពីនោះអានោះជាអបបរមាតិចបំផុតចង់ឲ្យគេមកមិនឲ្យយន្តហោះដឹកគេចង់ឲ្យគេមកបើគេមកចង់បាត់តាំងភ្លឹកគុកមិនឲ្យថៃអនុញ្ញាតឬគេឆ្លងកាត់ប្រទេសថៃហើយទី3ឲ្យអនុញ្ញាតឲ្យប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យគេមានសិទ្ធិសេរីភាពគេអាចមកជួបជុំគ្នាមកទទួលខ្ញុំស្វាគមន៍ខ្ញុំដូចកាលឆ្នាំ2013 19កក្កដា2013គុំគម្រាមកំហែងគេឲ្យគេមកដោយសេរីហើយជានីសវត្ថិភាពបើហ៊ុនសែនសឿងបីនឹងចំណុច3នឹងគឺគាត់ត្រូវសម្រេចបើកផ្លូវឲ្យខ្ញុំព្រៀងពេលនោះខ្ញុំថាឥឡូវខ្ញុំមកដល់ចាប់ខ្ញុំខ្ញុំស្ម័គ្រចិត្តចូលពន្ធនាគារបើហ៊ុនសែនសឿងហ៊ុនសែនមានភាពថ្លៃថ្នូរហ៊ុនសែនរលូនចង់ចាប់គេដល់គេមកបាត់ផ្លូវមិនឲ្យគេចូលអានោះវាអត់រលូនវាអត់ណាអញ្ចឹងបើហ៊ុនសែនហ៊ានបើកផ្លូវឲ្យខ្ញុំនឹងមកតាមចំណុចទាំង3ដែលខ្ញុំបានរៀបរាប់មកបាញ់មិញនឹងអាចធ្វើឲ្យមានការភាក់ផ្អើលខ្ញុំជឿថាហ៊ុនសែនដេកអត់សុខទេឥឡូវនេះដល់សពរាស៊ីថាហ៊ុនសែនឯងអត់ណាចង់ចាប់គេមកមិនឲ្យគេមកវិញហើយមិនមែនតែខ្ញុំអ្នកនិយាយទេខ្ញុំជឿថាអន្តរជាតិនឹងខ្ចប់ប្រាប់ហ៊ុនសែនហើយថាហ៊ុនសែនឯងចង់ចាប់សពរាស៊ីកាត់ទោសសពរាស៊ីសពរាស៊ីគេចូលឲ្យមកចាប់មិនក៏មិនហ៊ានចាប់សពរាស៊ីទៅបាត់ភ្លើងមិនឲ្យសពរាស៊ីមកវិញណាអានឹងអាចធ្វើឲ្យហ៊ុនសែនរសើបអរគុណសែនខ្ញុំជឿថាអាចពុះកញ្ជ្រោលពុះកញ្ជ្រោលបើកផ្លូវឲ្យខ្ញុំមកខ្ញុំនឹងមកប្រទេសកម្ពុជាភ្លាមមួយរំពេចបាទអរគុណអាដាមឥឡូវនេះយើងបានភ្ជាប់ជាមួយនឹងអ្នកហៅចូលមកម្នាក់ទៀតគឺបណ្ឌិតជគុណថាវុធីខ្ញុំកណាសូមនិមន្តបណ្ឌិតជគុណមានដែរកា Hello សូមជម្រាបសួរលោកប្រធាននិងសូមជម្រាបសួរលោកបណ្ឌិតសេងសេរីនិងលោកពូជុនច័ន្ទបុត្រអត្មាចង់សួរសំណួរទៅអាយដាំសំនឹងទីថាតើដោយលោកហ៊ុនកុសលនិយាយថាលោកសំរងស៊ីអត់ដែរដោយឧបត្ថម្ភអីអាយដាំកឹមសិក្ខាអីរឿងពីណាលោកនីលការលោកអីតើមែនពិតមែនឬអត់លោកប្រធានសូមអស់ពាក្យ
និយាយឲ្យលោកខ្ញុំកណានៅអត់ទាន់យល់ប្រគុណម្ចាស់លើកឡើងអំពីការលើកឡើងរបស់លោកហ៊ុនកសលថាលោកសំរៀងស៊ីអត់ដែលបានជួយឧបត្ថម្ភអីដល់លោកកឹមសុខាអញ្ចឹងប្រគុណម្ចាស់បាទហើយសំណួរនឹងសំណួរយ៉ាងម៉េចចង់ដឹងថាតើធ្លាប់បានឲ្យឧបត្ថម្ភថ្លៃលក់រាលការនឹងទៅឲ្យលោកសំលោកកឹមសុខាដែរឬយ៉ាងណាបាទខែងការលក់រាលការនឹងដើម្បីជួយដល់អ្នកកើតជំងឺកូវីដនៅប្រទេសកម្ពុជាឬមួយយ៉ាងណាអាដាមមានប្រសាសន៍ឆ្លើយតបទៅប្រគុណម្ចាស់ថាវិធីបន្តិចបានទេក្នុងចំណុចនឹងខ្ញុំដូចជាចាំបានថាការដែលលក់រាលការនឹងដើម្បីយកលុយទៅជូនផ្ដល់ដល់ជនរងគ្រោះនៅប្រទេសកម្ពុជាទេមិនមែនជូនទៅលោកកឹមសុខាទេបាទអញ្ចឹងមែនទេលោកជនច័ន្ទវត្តខ្ញុំមិនចាំបាច់ចំណាយពេលវេលាច្រើនពេកទេយុទ្ធនាការលក់ដីលការនេះយើងបាន23,000-24,000 ដុល្លារយើងបានទិញស្បៀងអាហារយកទៅចែកដោយពលរដ្ឋដែលដាច់ស្បៀងពេលដែលគេឃុំនៅក្នុងផ្ទះពេលដែលជំងឺកូវីដកំពុងតែរាតត្បាតយ៉ាងខ្លាំងមែនទេនោះបាទខ្ញុំសូមបើកវងកញ្ចក់បន្តិចតើពេលនឹងឯងបានប្រមាណជាង200,000នឹងចែកចាយអស់នៅហើយចែកចាយតាមយន្តការបែបណាដែរអាដាមសូមបើកវងកញ្ចក់ចំណុចនឹងតិចយើងបានចែកចាយយើងចង់ធ្វើជាមនុស្សធម៌សុទ្ធសាធអត់ឲ្យមានលក្ខណៈនយោបាយទេដូច្នេះយើងអត់រើសមុខហើយយើងចែកកន្លែងណាដែលយើងចង់ឲ្យមានការចូលរួមពីប្រជាពលរដ្ឋទាំងអស់យើងបានទៅប្រាប់មេភូមិហ្នឹងមេភូមិគណៈបកខាងពីគណៈបកប្រជាជនកម្ពុជាយើងមានតំណាងយើងប៉ុន្តែអត់ចេញមុខថាជាតំណាងគណៈបកសង្គ្រោះជាតិទេជាប្រជាពលរដ្ឋធម្មតាសាមញ្ញតែគេស្ម័គ្រចិត្តយកជំនួយយកស្បៀងអាហារយកទៅចែកប្រជាពលរដ្ឋអញ្ចឹងមានមេភូមិគណៈបកប្រជាជនខ្លះចូលរួមទៅចែកជំនួយនឹងផងហើយយើងមានបញ្ជីយើងមានឈ្មោះយើងមានចំនួនគ្រួសារយើងមានទីកន្លែងយើងមានពេលវេលាទាំងអស់ប៉ុន្តែយើងមិនផ្សព្វផ្សាយទេពីព្រោះជាមនុស្សជាអំពើមនុស្សធម៌សិទ្ធិសត្វបាទអរគុណអាដាមឥឡូវងាកមករឿងក្តៅកគុករបស់យើងវិញអំពីការចូលរួមតាមវិធីណាតាមទម្រង់ណាតាមលក្ខណៈបែបណារបស់គណៈបកសង្គ្រោះជាតិទៅវិញអាដាមថាអាចមានសេណារីយ៉ូច្រើនទៀតណាហើយអាចច្បិចយកពីនេះអាចច្បិចយកពីនោះទន្ទឹមនឹងនឹងអាដាមបានលើកឡើងថាការវិលត្រឡប់ទៅវិញរបស់អាដាមនៅឆ្នាំ2013ធ្វើឲ្យតែមានសំណើពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់មកទៀតមានការលើកលែងទោសពីព្រះមហាក្សត្រក៏ដោយចុះគឺចេញពីការផ្ដួចផ្ដើមរបស់អាដាមជាពិសេសគឺការតាក់ទងទៅប្រទេសម្ចាស់ហត្ថលេខីនៅតំបន់អាស៊ីអាគ្នេយ៍យើងនឹងជាប្រទេសសមាជិកអាស៊ាននឹងអំពីការដែលសារៈសំខាន់នៃការវិលត្រឡប់ចូលវិញរបស់អាដាមឯជាដើមទីប្រផុតទៅក៏ចាប់ផ្ដើមមានការសរសេរលិខិតរបស់លោកហ៊ុនសែនទៅព្រះមហាក្សត្រព្រះមហាក្សត្រលើកលែងទោសឯជាដើមខ្ញុំបាទចង់ងាកមកសេណារីយ៉ូទី2របស់លោកបណ្ឌិតសេងសេរីដែលលើកឡើងថាការលើកលែងទោសរបស់ព្រះមហាក្សត្រនឹងអាចជាសេណារីយ៉ូមួយដូចតែកាលឆ្នាំ2013នោះក៏ប៉ុន្តែលោកសេងសេរីបានលើកឡើងថាលោកសំរងស៊ីនឹងហាក់ដូចជាមានអរិភាពមានភាពប្រើពាក្យពេចន៍ឯនឹងមិនសមគួរទៅព្រះមហាក្សត្រឯជាដើមដែលបង្កឲ្យមានភាពល្អក់ចិត្តឯទៅហើយដូច្នេះអាជម្រើសទី2នឹងអាសេណារីយ៉ូទី2នឹងអាចពិបាកនឹងចេញទៅរួចណាស់មកដល់ពេលនេះអាដាមមានការសោកស្ដាយទេចំពោះអ្វីដែលអាដាមសកម្មភាពដែលអាដាមបានធ្វើប្រសាសន៍ដែលអាដាមបានលើកឡើងដែលអាចធ្វើឲ្យមានអរិភាពដល់ព្រះមហាក្សត្រនេះស្ដាយក្រោយទេព្រះមហាក្សត្រជាអង្គមួយទីងងឯងអត់មានសារៈសំខាន់ទេហ៊ុនសែនបញ្ជាឲ្យធ្វើអ្វីព្រះអង្គនឹងធ្វើដូចតាមអ្វីដែលហ៊ុនសែនចង់បានដូច្នេះកុំយកព្រះមហាក្សត្រយកមកបោកបញ្ចូលក្នុងសេណារីយ៉ូណាមួយមានតែហ៊ុនសែនសហគមន៍អន្តរជាតិហើយគណៈបកសង្គ្រោះជាតិខ្លួនឯងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលខ្ញុំលើកឡើងឧទាហរណ៍ឆ្នាំ2013ដែលខ្ញុំវិលត្រឡប់ទៅប្រទេសកម្ពុជាវិញគឺដោយសាររូបខ្ញុំក្នុងឋានៈជាប្រធានគណៈបកសង្គ្រោះជាតិបានព្រួយផ្ដើមគំនិតឲ្យហ៊ុនសែនហត់តាមខ្ញុំទេព្រះមហាក្សត្រហត់តាមខ្ញុំទេដើម្បីសម្រួលស្ថានភាពដែលខ្ញុំបានគូសទៅមុខនឹងជាការភ្ញាក់ផ្អើលណាក្នុងយុទ្ធសាស្ត្រយើងម្នាក់ម្នាក់យើងមានអកតាមួយភ្ញាក់ផ្អើលយើងមិនលាតត្រដាងថាយើងធ្វើនេះសេណារីយ៉ូ1 2 3 4 5យើងនឹងធ្វើយ៉ាងម៉េចទេអត់ទេអាចនឹងមានសេណារីយ៉ូអីផ្សេងមួយទៀតចេញមកមានការភ្ញាក់ផ្អើលហើយអ្វីដែលសំខាន់គឺបានសម្រេចមាតុភូមិនិវត្តន៍របស់ខ្ញុំបានសម្រេចកាលពី2013តែអ
ឥឡូវនេះយើងត្រូវតែគិតគូរម្យ៉ាងទៀតស្ថានភាពកំពុងតែប្រែប្រួលពីព្រោះ conflict មានកត្តាចិនចិនគឺមានមហិច្ឆតាគ្រប់គ្រងប្រទេសកម្ពុជាកំពុងតែគ្រប់គ្រងហើយមានប្រទេសមួយចំនួនជុំវិញប្រទេសកម្ពុជាគេអត់សប្បាយចិត្តអីដូច្នេះគេនឹងចាត់វិធានការធ្វើម៉េចឲ្យមានគណៈបកប្រឆាំងមួយទុកណាទុកហ៊ុនសែនមុននឹងបោះឆ្នោតហើយបើគណៈបកប្រឆាំងនោះមានប្រជាប្រិយភាពគ្រប់គ្រាន់បោះឆ្នោតត្រឹមត្រូវគណៈបកប្រឆាំងនោះឈ្នះហើយពេលនោះគណៈបកប្រឆាំងនឹងរៀបចំធ្វើឲ្យប្រទេសកម្ពុជាមានភាពឯករាជ្យអធិក្រិតអត់ឲ្យចិនបោះទីតាំងនៅលើទឹកដីប្រទេសកម្ពុជាទេអញ្ចឹងមិនមានតែផលប្រយោជន៍ខ្មែរទេផលប្រយោជន៍ប្រទេសជាច្រើនមានទាំងមហាអំណាចដូចសហរដ្ឋអាមេរិកផលប្រយោជន៍របស់គេតម្រូវឲ្យគេជំរុញឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាព្រោះនៅក្រោមរបបហ៊ុនសែនគឺប្រទេសកម្ពុជានឹងคล้ายទៅជាអាណានិគមនិយមរបស់ចិនប្រទេសកម្ពុជានឹងคล้ายទៅជាឈ្នន់របស់ចិនដើម្បីឈ្លានពានប្រទេសជិតខាងកុំភ្លេចកត្តាអន្តរជាតិនឹងសំខាន់ណាស់នឹងអាចនាំមកនេះមានការភ្ញាក់ផ្អើលដែរទីបញ្ចប់ខ្ញុំចង់សូមសន្និដ្ឋានថាគណៈបកតូចតូចណាគណៈបកណាក៏ដោយយើងចាប់ផ្ដើមធ្វើគណៈបកគឺបំណងរបស់យើងគឺឈ្នះដើម្បីយើងដឹកនាំប្រទេសនឹងហេតុនេះហើយថាមហិច្ឆតារបស់គណៈបកនយោបាយប្រធានគណៈបកនយោបាយដែលបង្កើតគណៈបកនីមួយនីមួយតែយើងមើលគណៈបកសង្គ្រោះជាតិតាំងពីខ្ញុំបង្កើតគណៈបកជាតិខ្មែរគណៈបកសំរងស៊ីជួយទៅខ្លាយជួយគណៈបកសិទ្ធិមនុស្សទៅជាគណៈបកសង្គ្រោះជាតិយើងឃើញថាតាំងពីដើមទីយើងកាន់តែធំធំធំកាន់តែកើនកើនកើនដល់យើងកើនស្មើហ៊ុនសែនហ៊ុនសែនរំលាយចោលព្រៀមអញ្ចឹងខ្ញុំសូមប្រាប់គណៈបកតូចតូចដែលយើងបង្កើតក្រោយនេះចង់បានអីឥឡូវនេះយើងទៅតែកើតណាយើងសង្ឃឹមថាទីទៀតនឹងបានធំធាត់កាន់តែធំធំប៉ុន្តែធំតែបន្តិចហ៊ុនសែនកាច់អើយហ៊ុនសែនមិនងាយទុកឲ្យយើងធំស្មើគាត់វាយគាត់ដួលទេអញ្ចឹងហើយមើលឧទាហរណ៍គណៈបក្សសង្គ្រោះជាតិទៅយកគំរូទៅគណៈបក្សសង្គ្រោះជាតិឡើងមកដល់ប៉ុណ្្នឹងហើយហ៊ុនសែនភ័យហ៊ុនសែនកាច់តែយើងកុំឲ្យហ៊ុនសែនកាច់យើងត្រូវប្រមូលកម្លាំងយើងត្រូវកំណត់យុទ្ធសាស្ត្រចូលប្រកួតជាមួយហ៊ុនសែនប្រកួតយកឈ្នះតែបើប្រកួតលេងលេងប្រកួតលេងលេងគាត់លេងលេងដល់គាត់អមដំណើរឲ្យហ៊ុនសែនដល់ធាត់បន្តិចទៅធំបន្តិចទៅហ៊ុនសែនកាច់ហ៊ុនសែនរំលាយអញ្ចឹងទៅបោះឆ្នោតបែបនឹងបានការអីបាទអរគុណអាដាមកិច្ចពិភាក្សានឹងក៏កាន់តែផលផុសហើយអ្នកចូលរួមនឹងក៏សរសេរលេខទូរស័ព្ទទម្លាក់លេខទូរស័ព្ទឲ្យយើងជាហោហែឥឡូវនេះសូមលឺម៉ោងបន្តិចចុះអាដាមមានលោកហៃវណ្ណាពីប្រទេសជប៉ុនសូមចូលខ្លាំងណាស់លោកហៃវណ្ណាសូមជួយដាក់សំណួរបាទបាទសូមជម្រាបសួរលោកប្រធានសភានេះទីលោកបណ្ឌិតសេងសេរីនិងលោកគូជុនច័ន្ទបតបាទខ្ញុំមានមតិយោបល់ហើយនិងសំណួរចុងក្រោយពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយនៅក្នុងតំបន់ក៏ដូចជាក្នុងពិភពលោកយើងមើលឃើញថានៅប្រទេសភូមានិងហុងកុងទៅបានជាប់ផុងហើយប្រទេសកម្ពុជាយើងក៏ក្រងតែនឹងជាប់ផុងដែរដូច្នេះខ្ញុំមើលឃើញថាសហគមន៍អន្តរជាតិក៏ដូចជាអាស៊ានខ្លួនឯងផ្ទាល់នឹងមិនចង់ឲ្យប្រទេសកម្ពុជាជាប់ផងដោយប្រទេសភូមានិងប្រទេសនឹងហុងកុងទេដូច្នេះខ្ញុំយល់ឃើញថាវាជាឱកាសល្អមួយសម្រាប់យើងក្នុងការស្ដារប្រទេសយើងឲ្យមានវិវត្តថយក្រោយមកវិញហើយតកតងទៅនឹងយុទ្ធសាស្ត្ររបស់លោកប្រធានសំណងស៊ីដែលគាត់មានប្រសាសន៍ថាកាលពីឆ្នាំ2013គឺគាត់ឈ្នះគូសផ្លូវដើម្បីត្រឡប់ទៅក្នុងប្រទេសកម្ពុជាវិញអញ្ចឹងនៅក្នុងឆ្នាំ2022នេះដូចគ្នាខ្ញុំគិតថាអាស៊ានកំពុងតែដកភូមាចេញពីកិច្ចប្រជុំកម្ពុជាដូច្នេះក្នុងនាមយើងជាគណៈបពប្រឆាំងធំមួយនៅក្នុងប្រទេសកម្ពុជាតើយើងអាចធ្វើកិច្ចការងារការទូតជាមួយនឹងបណ្ដាប្រទេសអាស៊ានក៏ដូចជាប្រទេសអន្តរជាតិផ្សេងទៀតដើម្បីឲ្យគេពិចារណាឡើងវិញថាតើយើងគួរឲ្យប្រទេសកម្ពុជាធ្វើជាប្រធានបដូវវេននៅក្នុងឆ្នាំ2022នេះបានដែរឬទេនៅក្នុងគណៈពេលដែលគណៈបក្សសង្គ្រោះជាតិជាគណៈបក្សប្រឆាំងធំមួយក្នុងប្រទេសកម្ពុជាមិនអាចចូលរួមការបោះឆ្នោតបាននៅក្នុងឆ្នាំ2023កាលមុខដូច្នេះតើក្នុងនេះតើលោកប្រធានសំណាងស៊ីកំពុងតែធ្វើការងារការទូតពាក់ព័ន្ធទៅនឹងរឿងនេះដែរឬទេបាទ
ខ្ញុំសូមអស់យោបល់បងប្អូនណាហើយខ្ញុំពេលដឹងហើយណានៅពេលដែលកិច្ចប្រជុំចុងក្រោយនេះគេបានផ្ដល់វេននិងផ្ដល់ទួលនីតិនិងឲ្យទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួចបាត់ហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះអាដាមសុមេតាឆ្លើយសំណួរហើយណានេះយើងត្រូវធ្វើសកម្មភាពការទូតក្នុងនៃនឹងហើយហើយយើងឃើញពួកប្រជាធិបតេយ្យអ្នកដែលប្រឆាំងរបបផ្ដាច់ការនៅភូមាគេមានសកម្មភាពគេច្រើនទៀតដែលយើងគួរយកមកថ្លឹងថ្លែងពិចារណាដូចជាការបង្កើតរដ្ឋាភិបាលបង្រួមជាតិតែយើងមិនទាន់សម្រេចបង្កើតរដ្ឋាភិបាលបង្រួមជាតិនេះទេពីព្រោះយើងចង់មើលថារដ្ឋាភិបាលបង្រួមជាតិនៅប្រទេសភូមានឹងដំណើរការបានយ៉ាងដូចម្តេចជោគជ័យដល់កម្រិតណាហើយយើងធ្វើចលនាគឺកំពុងតែធ្វើចលនាឲ្យស្ថានទូតនៅប្រទេសភូមាមានក្មេងៗច្រើនណាស់ដែលជាអ្នកកាន់គាំទ្រអធិបតេយ្យប្រទេសគេលាលែងគេថាគេឈប់គាំទ្ររបស់ផ្ដាច់ការភូមាគេមកគាំទ្ររដ្ឋាភិបាលបង្រួមជាតិនៅអង្គការសហជីវជាតិតំណាងប្រទេសភូមាគេច្រានចោលគេថាគេឈប់ធ្វើជាតំណាងជនផ្ដាច់ការហើយគេមករួមកម្លាំងជាមួយនឹងអ្នកប្រជាធិបតេយ្យអញ្ចឹងយើងឃើញថាចលនាប្រជាធិបតេយ្យនៅប្រទេសភូមាដំណើរការខ្លាំងហើយយើងនឹងយើងបន្តជ្រៀតខ្លួនយើងចូលទៅក្នុងចរន្តនឹងគេធ្វើអ្វីដែលបានជោគជ័យគេកំពុងតែធ្វើ test ដូចរឿងភូមិរឿងគេឈប់ទទួលស្គាល់គេកាត់ការមានដឹកនាំភូមិឃើញថាអាស៊ាននឹងអាចបែកជាពីរផ្នែកយើងចាំមើលចរន្តហ្នឹងអញ្ចឹងដែលថាហ៊ុនសែនមកធ្វើអីឲ្យកម្ពុជាធ្វើប្រធានអាស៊ានក្នុងរយៈពេលមួយឆ្នាំហ្នឹងមែនស្រួលទេពីព្រោះអាស៊ានឥឡូវហ្នឹងកំពុងតែមានការប្រែប្រួលស្ទើរតែប្រេះស្រាំពីខាងក្នុងអារឿងជនផ្ដាច់ការរបស់ផ្ដាច់ការនៅភូមិផងហើយរឿងចិនផងហើយដោយសារហ៊ុនសែនគាត់ចេះតែកាន់ជើងចិនមានប្រទេសមួយចំនួនក្នុងសមាគមអាស៊ានហ្នឹងគេអត់ពេញចិត្តនឹងចំហហ៊ុនសែនដែលជួយរណបចិនទេបាទអាដាមចុងក្រោយសំណួរចុងក្រោយយ៉ាងខ្លីទេអាដាមមកដល់ពេលនេះគម្រោងគណិតផ្ដួចផ្ដើមថានឹងបង្កើតរដ្ឋាភិបាលបង្រួមជាតិនឹងនៅតែទៅមុខទេឬមួយក៏មានការពិចារណាចាប់ហ្វ្រាំងអីខ្លះវិញហើយនៅតែទៅមុខពីព្រោះនៅខាងភូមាគេអត់ថយក្រោយទេនៅខាងភូមាគេនៅតែទៅមុខប៉ុន្តែគាត់ថានៅភូមាគេបានបង្កើតកងទ័ពប្រដាប់អាវុធដើម្បីប្រឆាំងនឹងរបបផ្ដាច់ការភូមានឹងដូចថាភូមាលក្ខណៈពិសេសបន្តិចពីព្រោះគេមានសង្គ្រាមពួកជនជាតិភាគតិចគេនឹងមានកងទ័ពរំដោះជាតិអញ្ចឹងពួកប្រជាធិបតេយ្យភូមាទៅចាត់ដៃជាមួយកងទ័ពជនជាតិភាគតិចជាច្រើននៅប្រទេសភូមាយើងអត់មានលក្ខណៈអញ្ចឹងទេដូច្នេះយើងអត់ដើរតាមផ្លូវឲ្យបង្កើតកងទ័ពប្រដាប់អាវុធទេហើយយើងនៅតែរក្សាជំហរអហិង្សានិងសន្តិវិធីជានិច្ចបាទអរគុណអាដាមឥឡូវនេះខ្ញុំបាទចង់ផ្ដល់នីតិចុងក្រោយជួរលោកបណ្ឌិតសេងសេរីហើយឆ្លើយនឹងសំណួររបស់ខ្ញុំបាទតែម្ដងលោកបណ្ឌិតសេងសេរីបន្ទាប់ពីស្ដាប់ការពិភាក្សាបន្ទាប់ពីឮទស្សនៈរបស់លោកអាដាមសំរៀងស៊ីរួចហើយតើលោកបណ្ឌិតសេងសេរីមានការប្រមាថទុកបែបណាដែរចំពោះការបោះឆ្នោតឆ្នាំ2021ក្រុមប្រឹក្សាគុំសង្កាត់នេះហើយនឹងបោះឆ្នោតជាតិឆ្នាំ2022តើនឹងមានទម្រង់បែបណានៅពេលការបោះឆ្នោតបែបការបោះឆ្នោតអាណត្តិក្រោយនេះមុននឹងឆ្លើយសំណួរលោកជុនច័ន្ទបុត្រខ្ញុំនៅមានអារម្មណ៍សោកស្ដាយរឿងមួយដែលមិនគួរឲ្យបាត់បង់ទៅវិញគឺវប្បធម៌សន្តិនិកបាទដែលវប្បធម៌មួយនោះបានធ្វើឲ្យពលរដ្ឋមានអារម្មណ៍កក់ក្ដៅវប្បធម៌សន្តិនិកបានធ្វើឲ្យពលរដ្ឋមានសង្ឃឹមថាកម្ពុជានឹងដោះស្រាយបញ្ហានយោបាយតាមរយៈខ្មែរនិងខ្មែរក៏ប៉ុន្តែក្រោយមកខ្ញុំក៏មិនទទួលបានព័ត៌មានលម្អិតថាហេតុអីបានជាវប្បធម៌សន្តិនិកត្រូវបានរលាយទៅវិញទោះបីយ៉ាងណាក៏ដោយដូចខ្ញុំបានលើកឡើងត្រឡប់ទៅលើអ្វីដែលលោកជុនច័ន្ទបុត្រសួរថាតើស្ថានភាពបោះឆ្នោតឆ្នាំ2022 2023នេះនឹងមានស្ថានភាពបែបណាសម្រាប់ខ្ញុំឃើញថាសណ្ដាប់ប្រជាជនបានប្រើប្រាស់នៅធនធានច្រើនណាស់ដើម្បីឲ្យអាយដាមសំរងស៊ីជាមួយនឹងអាយដាមកឹមសខាបែកគ្នាដូច្នេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយសេណារីយ៉ូដែលខ្ញុំបានលើកឡើងនោះបើសិនជាក្នុងករណី
សង្គ្រោះជាតិនៅតែបន្តស្មារតីទាមទារមានសង្គ្រោះជាតិឡើងវិញឆ្នាំ2022-2023 នេះនឹងអាចអវត្តមានសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតឆ្នាំ2022-2023ហើយយន្តការសេណារីយ៉ូទី2នេះគឺខ្ញុំថាវាមិនអាចទៅរួចហើយនឹងយន្តសេណារីយ៉ូទី4ដែលលោកជុនច័ន្ទបុតលើកឡើងនោះក៏មិនអាចទៅរួចដែរក៏ប៉ុន្តែនៅសេណារីយ៉ូទី3ដែលខ្ញុំគិតថារឿងភ្លើងទៀនហើយនឹងរឿងសិទ្ធិមនុស្សនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយការលើកឡើងបែបនេះមិនមែនមានចេតនានៅក្នុងការរុញឲ្យសង្គ្រោះជាតិបែកបាក់ទេក៏ប៉ុន្តែអ្វីដែលខ្ញុំមើលឃើញខ្ញុំអត់ចង់ឃើញអ្នកប្រជាធិបតេយ្យអត់មានផ្ទះអ្នកប្រជាធិបតេយ្យអ្នកដែលគ្រប់គ្រងនិយាយឲ្យសាមញ្ញស្រួលស្ដាប់គឺអ្នកដែលជាសកម្មជនបោះសង្គ្រោះជាតិរាប់ពាន់អ្នករាប់ម៉ឺនអ្នកអត់មានកន្លែងជ្រកមិនដឹងថាត្រូវឈរនៅទីតាំងណាបទីណាដើម្បីបន្តការតស៊ូរបស់ខ្លួនហើយអ្វីដែលខ្ញុំបារម្ភនោះបើសិនជាក្នុងករណីសង្គ្រោះជាតិមិនអាចចូលរួមឆ្នាំ2022-2023 2027-2028ខ្ញុំក្រែងលោសង្គ្រោះជាតិអាចសាបហើយសាបនឹងគឺសាបរហូតទៅដល់មិនអាចមានចលនាណាផ្សេងទៀតក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំនៅសង្ឃឹមថាហើយខ្ញុំនៅតែជឿចឹងខ្ញុំក៏ជាមនុស្សម្នាក់នៅក្នុងចំណោមពលរដ្ឋដែរនៅជឿទៅលើកម្លាំងដែលមានការរួបរวมរវាងលោកសំរងស៊ីជាមួយលោកខំសុខាពួកវាជាកម្លាំងមួយដែលយើងមើលឃើញថានឹងអាចមានការផ្លាស់ប្ដូរនយោបាយនៅកម្ពុជាក៏ប៉ុន្តែលើកនេះវាជាការសម្រេចចិត្តធំមួយរបស់អ្នកតស៊ូនៅក្នុងសេវានយោបាយកម្ពុជាដើម្បីប្រកួតប្រជែងចំណាយជាមួយរដ្ឋាភិបាលថាតើនឹងតស៊ូនៅលើព្រលឹងរបស់សង្គ្រោះជាតិឬក៏តស៊ូនៅក្នុងផ្ទះចាស់រៀងខ្លួនហើយចាំពេលរួមគ្នាតាមក្រោយព្រោះកន្លងមកក៏យើងឃើញថារូបមន្តហ្នឹងក៏អាចកើតឡើងនៅក្នុងឆ្នាំ2023ដែរហើយវាជារូបមន្តមួយដែលធ្វើឲ្យមានការភ្ញាក់ផ្អើលមែនទែនដោយលោកយត្តជនបុតលើកឡើងអញ្ចឹងថា1បូកមិន1មិនមែន2ទេ23 25បូកនឹង3មិនមែន28ទេវាឡើង55ដូច្នេះសំខាន់ថាតើមេដឹកនាំទាំងពីរឬក៏អ្នកធ្វើនយោបាយនៅក្នុងគណៈបក្សសង្គ្រោះជាតិដែលមកពីបាក់រៀងខ្លួននេះចេះឆ្លោះគ្នាតែឬទេតែអាចធ្វើឲ្យពលរដ្ឋនឹងចាប់ផ្ដើមមានសង្ឃឹមនៅក្នុងការនៅក្នុងកិច្ចការងារនយោបាយនៅក្នុងប្រទេសកម្ពុជាឡើងវិញបាទបាទអរគុណលោកបណ្ឌិតសេងសេរីក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះកិច្ចពិភាក្សារបស់យើងនារីត្រីនេះក៏យើងបានឮពីប្រសាសន៍របស់លោកបណ្ឌិតសេងសេរីថាយ៉ាងណាក៏ដោយចុះលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនឹងមិនដែលបោះបង់កិច្ចខិតខំប្រឹងប្រែងរបស់លោកក្នុងការដែលវិលរកឱកាសវិលចូលប្រទេសកម្ពុជាវិញវិលចូលក្នុងឆាកនយោបាយវិញដោយលោកបណ្ឌិតសេងសេរីបានលើកឡើងតាំងពីការរំលាយមកគឺមានការប៉ុនប៉ងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញ2ឆ្នាំមុននឹងបន្ទាប់មកទៀតមានការបង្កើតគម្រោងកើតរដ្ឋាភិបាលបង្រួមជាតិអីជាដើមហើយយើងក៏ឮសូរប្រសាសន៍របស់លោកសំរងស៊ីដែរថាគម្រោងនៃការបង្កើតរដ្ឋាភិបាលបង្រួមជាតិនេះក៏នៅតែទៅមុខដដែលហើយលោកសង្ឃឹមថានឹងច្បិចយកសេណារីយ៉ូ1សេណារីយ៉ូ2នឹងដាក់បញ្ចូលគ្នាមកហើយអាចនឹងមានការភ្ញាក់ផ្អើលមួយក្នុងការវិលត្រឡប់ចូលឆាកនយោបាយវិញរបស់លោកសំរងស៊ីមកដល់ពេលនេះខ្ញុំបាទក៏គ្រាន់តែរំលឹកប៉ុណ្ណឹងហើយខ្ញុំបាទសូមអរគុណលោកបណ្ឌិតសេងសេរីសូមអរគុណអាដាមសំរងស៊ីដែលបានចូលរួមក្នុងការផ្សាយរបស់យើងនេះឱកាសនេះដែលចាប់ផ្ដើមលើកទី1បន្ទាប់ពីខែអកអាខានជិត2ឆ្នាំហើយផ្សាយចេញពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលនៃ VTV Asia ស្រីឡើងវិញហើយខ្ញុំបាទក៏សូមជម្រាបលាអាដាមនិងលោកបណ្ឌិតតែត្រឹមនេះបាទបាទលោកនៅនាងកញ្ញាជាទីមេត្រីខ្ញុំបាទសូមជម្រាបថាយើងវិលត្រឡប់មកផ្សាយពីបន្ទប់ផ្សាយរបស់យើងវិញហើយគឺផ្សាយ3ថ្ងៃចាប់ផ្ដើមដំណាក់កាលដំបូងគឺ3ថ្ងៃក្នុងមួយសប្ដាហ៍គឺថ្ងៃអង្គារថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍ហើយយើងនៅរក្សាការផ្សាយពីផ្ទះរៀងខ្លួន4ថ្ងៃវិញជាធម្មតាដដែលហើយយើងសង្ឃឹមថាបើសិនជាស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នេះកាន់តែថមថយយើងនឹងបង្កើនការផ្សាយរបស់យើងពីបន្ទប់ផ្សាយនេះឲ្យបានច្រើនឡើងវិញហើយដោយលោកអ្នកនាងបានជ្រាបហើយខ្ញុំបាទក៏រៀងចាប់ផ្ដើមថ្មីឡើងវិញដែរនៅពេលដែលមកផ្សាយធ្លាប់តែផ្សាយតែម្នាក់ឯងនៅក្នុងកន្ទប់ខ្លួនឯងដល់ឃើញមានមនុស្សជុំវិញឆ្វេងឆ្វាយថ្វីត្បិតតែជួយច្រើនដែរក៏ប៉ុន្តែហាក់ដូចជានៅអត់ទាន់ធ្លាប់នៅឡើយហើយសូមអញ្ជើញលោកអ្នកនាងបន្តការគ្រប់គ្រងហើយអភ័យទោសដល់យើងខ្ញុំបើសិនជាមានការរអាក់រអួលខ្លះនៃបញ្ហាបច្ចេកទេសក្នុងការចាប់ផ្ដើមជាថ្មីឡើងវិញនេះហើយ
សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់ការផ្សាយរបស់យើងជាថ្មីម្ដងទៀតនៅព្រឹកនេះចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីព្រឹកមានព័ត៌មានច្រើនណាស់ដែលខ្ញុំបានមិនបានផ្សាយហើយទុកយកទៅចាក់ផ្សាយនៅថ្ងៃព្រឹកស្អែកហើយយប់ស្អែកនេះការផ្សាយរបស់យើងនឹងចេញពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលនៃ VTV Asia Serai ដដែលឡើងវិញបាទបន្ទូលពេលនេះខ្ញុំបាទសូមអរគុណលោកអ្នកនាងកញ្ញាហើយនឹងសូមជម្រាបលាទៅត្រឹមនេះសិនបាទរីករាយសួស្តី។